ក្រុមជំរាបសួរសុំស្ដីបងជំរាបសួរដល់អតិជនថ្មីចាស់ទាំងអស់គ្នារបស់ហាងប្រាក់សម្បត្តិក៏ដូចជាផេកពេកពេកឈប់សមាគមសាជាថ្មីជាមួយនឹងការ live និយាយអំពីសេវាកម្មបងរំលោះរំលោះគ្រប់ប្រភេទម៉ូតូមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកដឹកម៉ូតូអូតូម៉ូតូអំប្រីយ៉ាម៉ូតូដាក់លេខម៉ូតូចកឹះលេខបងយកទៅជីបានទាំងអស់បងយកទៅប្រើប្រាស់បានទាំងអស់ជាមួយនឹងហាងយើងហាងប្រាក់សម្បត្តិមិនថាបងទិញដាច់បងវាយដោឬក៏បងរំលោះយើងមានការធានាជូនបងទៅលើគុណភាពរហូតដល់2ឆ្នាំពេញថែមជូនបងរហូតដល់8មុខតែម្ដងបងបងណាកំពុងតែខ្វះខាតម៉ូតូសម្រាប់ការប្រាប់ណាកំពុងតែខ្វះខាតថវិកាសម្រាប់ការទិញម៉ូតូបងឯងងាកមកសេវាកម្មបងរំលោះដោយរំលោះសឹកសុទ្ធ 100% រំលោះដោយមិនចាំបាច់មានទ្រព្យបញ្ចាំមិនចាំបាច់មានលុយកក់មិនចាំបាច់មានអ្នកធានាក៏បងយកម៉ូតូពីហាងប្រាក់សម្បត្តិយកទៅជិះបានជិះបាន1ខែចាំបងលុយសួស្ដីបងសម្លាញ់ជំរាបសួរមីស្នេហ៍អូខេចូលមកស្ទះម្នាក់មួយអូខេសួស្ដីបងប្អូនគ្នាបងប្អូនតាគ្នាណាជួយស្ទះម្នាក់មួយបងអូខេអូខេថ្ងៃនេះមានកម្រងទៅណាដែរទៅណាបងឬក៏កេងផ្ទះទេអូខេកេងផ្ទះមកលេងប្រាក់សម្បត្តិបានមកណែអូខេមកលេងអូខេគ្រប់ប្រភេទម៉ូតូបងអាចដើររើសបានជីសាបានបច្ឆេសាបានពេញចិត្តចាំយកមិនពេញចិត្តបងកុំយកជាមួយនឹងសេវាកម្មបងរំលោះសម្រាប់បងអ្នករស់ស៊ីបងគ្រាន់តែកាន់ឯកសារ2មុខ2សាឡាំងសញ្ញាបត្រនិងសៀវភៅគ្រួសារឯកសារកូពីឯកសារថតចម្លងបងយកម៉ូតូយកទៅជីបានអូយសម្រាប់បងអ្នកធ្វើការបង្កាត់ឯកសារមក3មុខ3សន្លឹកអត្តសញ្ញាបត្រសៀវភៅគ្រួសារនិងចុងសន្លឹកបើកប្រាក់ខែអូយអត់មានចុងសន្លឹកអត់មានលិខិតបញ្ជាក់ប្រាក់ខែបងឆាតចូលភេកខលរបស់មិនថាបងជាអ្នកធ្វើការតូចធ្វើការធំរស់ស៊ីតូចរស់ស៊ីធំកម្មកររោងចក្រកម្មករសំណង់អ្នកអនាម័យសន្តិសុខគ្រូបង្រៀនបលិទ្ធហេតុ PM បងធ្វើការតាមហាងតាមខារ៉ាអូខេតាមសាលារៀនតាមមន្ទីរពេទ្យតាមបៀកាដិនបងជាអ្នករស់ស៊ីអ្នកលក់ដូរលក់អវ៉ាន់ចាប់ហួយលក់បន្លែលក់ត្រីលក់សាច់លក់បញ្ចឹងលក់អាវបងបានទាំងអស់អត់បញ្ហាឲ្យតែបងមានប្រាក់ចំណូលក្នុងមួយខែ150ដុល្លារ560ធ្វើការបាន2ខែបងបានហើយអូខេបើទទួលឯកសារបងជារៀងរាល់ថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យពីម៉ោង7ព្រឹកដល់ម៉ោង7យប់ទទួលរាល់ថ្ងៃមិនថាថ្ងៃបងចូលឆ្នាំភ្ជុំបិណ្ឌអុំទូកគឺបើករាល់ថ្ងៃទទួលរាល់ថ្ងៃអត់ឈប់ទៅណែចានៅចាំពុកម៉ែបងប្អូនអូខេឥឡូវបងទៅដល់លេងមហាប្រាក់សម្បត្តិអូខេសុស្ដីមានស្អីស្អាតចាំអូខេមានស្នាយអូខេចង់មើលម៉ូតូណាមុនគេបងតលាក់ជាខមមិនតលាក់ជាខមមិនបងមុននឹងធ្វើការបង្ហាញម៉ូតូសុំឲ្យបងប្អូនជួយសែអូនម្នាក់មួយបងណែសុំសែម្នាក់មួយសែតែមួយបានហើយមិនសែច្រើនទេអូខេជាមួយនឹងសេវាកម្មបងរំលោះទុកពេលឲ្យបងមួយខែសម្រាប់ការត្រៀមលុយបងប្រាក់អូយបច្ចេកឲ្យបច្ចេកទៀតអត់ត្រូវការលុយក៏អេអូយលុយមែនតាចូលមកដល់ហាងយើងសួររកបណ្ឌនីសិនអត់មានបណ្ឌនីកុំដាក់វាអូខេជាមួយនឹងទីតាំងហាងប្រាក់សម្បត្តិនៅនឹងបណ្ដោយផ្លូវភ្លោះផ្សារអូរឫស្សីនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125ស្លាយហៅហាងប្រាក់សម្បត្តិខលតាមរយៈលេខសັບ12ប្រព័ន្ធនៅលើអេក្រង់អូខេបងខលតាមរយៈលេខសັບ12ប្រព័ន្ធនៅលើអេក្រង់កុំឲ្យខុសមួយលេខខលបងឆានចូលពេកអត់ទាន់មានអ្នកតបឬក៏អ្នកតបយឺតខលតាមរយៈលេខសັບនៅក្នុងពេកអូខេខលបងកុំឲ្យខុសលេខបងណាអូខេអូខេគឺជាលេខទូរស័ព្ទដែលមានទំនួលខុសត្រូវជូនបងអូមិនថាបងនៅតែជួលនៅបន្ទប់ជួលបងជប់លុយធនាគារជប់លុយអង្គការធ្លាក់ប្រមាណស្ថាប័នបងមករហាងប្រាក់សម្បត្តិម៉ាបងចង់បានម៉ូតូគេសង់សូន20និចលេខស្កូពី ADVP សិចឬក៏ CB 400មានទាំងអស់បងមានទាំងអស់បងស្នងឥឡូវបានម៉ែបាន270 270សុំ300ហ្មងឯងសុំសេបន្តម្នាក់មួយអូខេសុំ300វិយោបងធ្វើការសៀអូនម្នាក់មួយអូខេសាក់បងអកូនអកូនចាំបងអកូនចូលមកសេម្នាក់មួយបងអានខមមិនមួយមើលសិន300លក់បាត់សិន300លក់បាត់ហើយអូខេសិន900សិន900នៅនៅបងនៅមួយខែបង100ជាងសិន900អូខេមកយកមកបងចាំបានមួយណាមកយកមួយនឹងអត់ត្រូវការលុយកក់ជីបានមួយខែចាំបងលុយអូចាំដល់ពេលជឿអត់ជឿអត់អត់ទៀមទីឲ្យជឿមកសាក់សិនមកសាក់សិនតាមដានភេកសិក្សាភេកសិនល្អចាំដាក់ពាក្យមានគុណភាពចាំដាក់ពាក្យមានបានធានាចាំដាក់ពាក្យអូខេអូខេបងស្លាញ់ CB 400ចូលថ្មីអូយកាប់មែនតើអានេះអែមណាកាប់សេរីអូយមើលកលក់កលៀនកលៀនក្រោយផងចាអូយលុយមែនតើម៉ូតូបានទេណាកុំឲ្យសេកណាអូយខ្ចីមកអូយខ្ចីឥឡូវមើលចិត្តតិចមើលម៉ាយ៉ាបើអូយកាប់មែនតើអាយូកាប់សេរីទេបងក្លំសាហាវអូយណាំងគួយពីលើក៏ស្អាតស្អាតដូចគ្នាអ្នកនៅពីក្រោមក៏ស្អាតណាំងខ្ចីឥឡូវយកមួយណាយកមួយណាអូខេមួយខែបងត្រឹមតែ90ដុល្លារជាងនេះជាមួយនឹង CB 400 CB 400បងយកទៅជីបានមួយខែចាំបងលួយបងសម្លាញ់ហៅអើយហៅប៉ាវាមកអូខេប៉ាវាកេះម៉ាក់វាមកអូខេថាបងយកម៉ូតូទៅហោស៊ីតើអូនជីតើកៅលួយបងជីតើធ្វើការតើអូនអូយអំស្រាប់រំលោះម៉ូតូដូចសំលុយចឹងជីឆ្អែតលក់វិញបានលុយដែរសំលុយបងដែរអំស្រ
ោះបងមួយខែ80ដុល្លារជាងបងសម្លាញ់អូខេស្ទាក់ម្ដងអ្នកមួយតែមួយបានទេបាក់300ណា300ឯងបងអូខេធ្វើការបង្ហាញជាមួយនឹង CB 400ក៏ដូចជាបញ្ឆេះឲ្យបងស្ដាប់សលេងតែម្ដងអូហើយកាប់សលេងឥឡូវតូនឲ្យស្ដាប់សលេងឲ្យមើលពីកំពង់សម្ាងក៏ដូចជាលុកម៉ាស៊ីនសិនអូហើយកាប់មែនអាយ៉ាអូយអូយមើលម្ដងគេហំចាមានម៉ូតូជិះនៅបងអត់តូនមានម៉ូតូជិះមកហាងប្រាក់សម្បត្តិមកមកបងអត់ត្រូវការលុយក៏អត់ចាំបាច់មានលុយក៏ជិះម៉ូតូបានអត់បញ្ហានៅតែជួលនៅបច្ចុប្បន្នជួលធ្វើការចាក់ធ្វើការសំឡងជិះបានទាំងអស់ជិះបានជិះមកស្រីជិះមកស្លាច់ដល់រើសហ៎បងអូខេរើសមកស្លាញ់អូយអែមអូកាប់អានេះស្ទុកថ្មីទេថាស្ទុកចាស់ហ៎ស្ទុកថ្មីបងអត់ដែរដល់2ថ្ងៃហ៎បងហាងប្រាក់សម្បត្តិលក់ម៉ូតូអូយដាក់ចាអត់ដល់2ថ្ងៃហ៎ CB 400ហ៎អូយកាប់មែនតើលក់ដាច់ខ្លាំងមែនតើមានការគ្រប់គ្រងពីសំណាក់បងបងអតិជនអូយជាពិសេសម៉ូតូនេះគឺជាម៉ូតូដែលធន់ធន់បងម៉ូតូដែលមានការធានាជូនបង2ឆ្នាំ2ឆ្នាំបិញថែមជូនបង8មុខ8មុខ8មុខធំធំមិនមែន10 20មុខលំលំអត់ទេបងបច្ចាក8មុខធំធំមិនមែន10 20មុខលំលំអត់ទេបងមួយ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 សាំង10លីត្រ10លីត្រប្រេងម៉ាស៊ីន2ឈុតប្រេងម៉ាស៊ីនអាល្អអូយធានា2ឆ្នាំអូយហើយយ៉ាងអីទៀតចង់ផ្លេចអស់ឲ្យអ្នកច្រើនពេកច្រើនពេកបងមួយមួយសាំង10លីត្រប្រេងម៉ាស៊ីន2ឈុតភេសជ្ជៈមកកែផ្លាក់លេខមកឈុតឧបករណ៍បំពាក់ម៉ូតូចំនួនមកឈុតជាពិសេសគឺបានធានា2ឆ្នាំ24ខែបងយកម៉ូតូធំចេញសេវាបានមកបោះជូនបងទៀតអូយលុយមែនតើគ្រប់យ៉ាងគឺស្របច្បាប់មានប្រសិទ្ធភាពមានគុណភាពចំណាយដែលត្រូវកោដៅអូយជឿរយោហាងប្រាក់សម្បត្តិជាជំរើសទី1ឬក៏ជំរើសចុងក្រោយមិនឲ្យបង្ខកបំណងម៉ោង3សិនបងប៉ុន្មានហើយប៉ុន450អូខេបងសម្បាញ់អូនធ្វើការប្រឆេះជាមួយនឹង CB 400ជូនបងមើលអត់សាច់ចុះហ្មងអូយសាច់ចុះព្រោះអត់សាំងអត់ដល់អត់សាំងឯងប្រហែលជាយកវត្តចតុលនេះជាប់លេខអូខេអូអត់សាំងឯងវើយចេបចោលហើយអញអូយមានសូន20អត់តន់ចាញ់មានសូន20អត់តន់ចាញ់មានតែសូន19សុំសេបតម្នាក់មួយបងអេបើមើលម៉ូតូចេចុយមិនដាច់លើអញណែមានសូន19មានបងរនួយមួយខែ70ដុល្លារមកខែ70ដុល្លារបងបិទសូន19ឥឡូវឡើងមួយនេះនេះអត់សាំងឯងអូហើយអូហើយអូហើយកាប់ស្រីរេរេកាប់ស្រីរេរេបងកាច់ក្បាលមកអស់សាំងបណ្ដោយអូហើយ CB 400cc នេះបាយអស់តង្កមែនអូកាប់ស្រីរេរេចាប់បណ្ដោយចាប់តម្នាក់មួយបងសាមម្នាក់មួយសិនកុំឲ្យធ្លាក់មកយូរអូខេដាក់ជូនបងអូមួយម៉ែនណាអូហើយជាមួយនៅប្រភេទម៉ូតូ CB 400 400cc សាំងតែមកគូឯងនៅសាំងមកគូមកខែបង90ដុល្លារកាត់ចងៃមួយថ្ងៃ12000មួយថ្ងៃ12000អាឡើយបងមើលកំពង់សម៉ាំងលើមើលលុកម៉ាស៊ីនមើលសបកមើលកឡុកកលៀនកលៀនកឡោះអូយកាប់មែនតើកន្លែងណាអែមយកកន្លែងហ្នឹងតលាជូនបងអងអូស្អាតខ្លាំងអស់បងតាគ្នាអូយឡើងកាប់សេរីអែមខ្លាំងតែម្ដងបងប្អូនតាគ្នាអូខេសេបាច់700យូជីអាឡើង700ហ្មងហើយអូខេជាមួយនឹងប្រភេទម៉ូតូ CB 400 400cc កាន់ឯកសារពីរមុខពើមានសំណាប់ចិត្ត2សិលាបាអត្តញ្ញាណប័ណ្ណភៅកុសាឯកសារមក2កាន់3មុខបងធ្វើការ3សិលាអត្តញ្ញាណប័ណ្ណភៅកុសាចុងសិលាបាប្រខែមានម៉ូតូជីណៅបងអត់មានម៉ូតូជីមហាប្រាក់សម្បត្តិអត់ត្រូវការលុយកក់អីបញ្ហាអីយោអែមខ្លាំងអស់មកតាគ្នាអូយកាប់មែនតើអែមខ្លាំងមែនតើជាប់លេខអត់អូយអូយបោះគេបងអើយអូយអើខ្លាំងណាស់អូហូជាមួយនឹងប្រភេទម៉ូតូ CB 400វ៉ាវអើខ្លាំងណាស់បងប្អូនតាគ្នាស្រីរីរីចង់បានកាន់ឯកសារមកដាក់ឯកសារកូពីឯកសារកូពីបងយកម៉ូតូជីបានអូហូអូកាប់ស្រីខ្លាំងណាស់បងតាគ្នាអូយអូយអូយអែមខ្លាំងមែនតើបងប្អូនតាគ្នាជាមួយនៅប្រភេទម៉ូតូ CB 400ឃើញអែមទេអូយចាប់មែនតើអែមអើអូយមួយខែបង90ដុល្លារបងបានម៉ូតូធំយ៉ាងជីជីបានមួយខែចាំបងលុយកាន់ឯកសារបងអូហូមួយខែ90ដុល្លារវ៉ាវអូយមើលតាម៉ូតូបានទេណាមើលអីផ្សេងទេណាអូយចាប់សេរីអូយអូយមើលឥឡូវមើលកន្លោះក្លៀនក្លៀនកន្លោះគេផងមើលម៉ូតូគេផងអូយមើលបងមើលខ្ចីសាហាវណ្ណចូលកន្តិកបោះតោចាក់តិចបងចាំតិចបងសម្រាប់ជាមួយនឹង CB 400អត់ត្រូវការលុយកក់ជីបានមួយខែចាំបងលុយអូខេរុំរាន់បានប៉ុន្មានវិញបាន770 770បងសុំ800ហ្មងហើយសុំសេបតម្នាក់មួយជីអាចអែពីអាហារបងមើលអូខេជាមួយនឹងប្រភេទម៉ូតូគ្រប់ប្រភេទម៉ូតូមិនថាតូចមិនថាធំមិនថាថ្មីមិនថាមិនដឹកបងបងរុំលោបានដោយមិនចាំបាច់មានលុយកក់អត់លុយកក់អត់អ្នកធានាអូយអត់ទ្របបញ្ចាំក៏យកមិនចាំបាច់តម្កល់ឯកសារសិនគាត់ជិះបានអូយចាំតែឯកសារថតចម្លងគប់ពីអូហ្វូតូបានម៉ូតូជិះឯកសារសខ្មៅអានខមិនមួយមើលអូខេអសង020សង020តម្លៃវា2000ជាងមួយខែបង80ដុល្លារជាងចែអាលឿងជន់ជាតិឯគេជន់ជាតិអូយកមកពីថៃបងអូយជន់ជាតិថៃចា
9នៅខាងនេះអូឡើងហ្មងហើយអូយតបមែនតើប៉ុន្តែតប20ចុច2បានចេះអូខេ20ចុច2ជិះ20ចុច2បានចេះអានឹងថា700ជាងវានៅរៀងតិចដែរណាអូយនៅសុំវាមួយសិនមកបងសម្លាញ់អូយផ្ទះបតងម្នាក់មួយឡើងហ្មងហើយដូចកាទេហ្នឹងសុំ20បានជិះជូនបងមើល20អូនជិះជូនបងមើលអូខេផ្ទះបតងម្នាក់មួយឥឡូវសួរថាមុខកាចអត់កាចសាឡារៀងអែមអត់លុយសាឡាមុខលុយអេអូយឥឡូវមុខនោះកាទេហើយមុខកញ្ញាយ៉ាយ៉ាមួយណាលុយជាងមួយណាលុយជាងប្រកាសជាយ៉ាយ៉ាថាទេអីបងអូខេទៅមុខតិចមើលអូយកាប់មែនតើអូស្អាតខ្លាំងអាវតាគ្នា899សេសេជាមួយនឹងដូកាទេតឡៃធូធូអូយលោកជូនបងថំតែ9000ដុល្លារជាងឯងតឡៃពិសេសបងរំលោះដោយរក្សាការសម្ងាត់បងជាប់លុយធនាគារជាប់លុយអង្គការក៏បងលួបានដែរអត់បញ្ហាបងតើចិត្តចិត្តតអូនជឿជាក់បន្តិចអូខេអីយ៉ាអូយសាក់តម្នាក់អូយបាន800បានទេអូខេ800យោបង800យោណាហ្នឹងហើយឥឡូវបងសម្លាញ់បងជួយសេអូនបន្ថែមម្នាក់មួយទៀតសុំសេបាន20.2 20.2បងជីដូកាទេឲ្យសេសាអង្គុយពីក្រោយបាត់សក់មួយមើលអូខេសាក់តម្នាក់មួយអូយអែមខ្លាំងឥឡូវបងចង់មើលឲ្យទៀតបងតលាក់ជាខមមិនតលាក់ជាខមមិនសេបតម្នាក់មួយសេបតម្នាក់មួយបងសម្លាញ់ឥឡូវអូនសុំធ្វើការបង្ហាញជាមួយនៅប្រភេទម៉ូតូបន្ទាប់ម៉ូតូឯងគេបងបងឆ្លាញ់ម៉ូតូឲ្យតលាក់ជាខមមិនមើលតលាក់ជាខមមិនបងអាចអែពីអាហាមែនអូយនឹងអីយ៉ាឡើងភ្នំឡើងខេត្តមកអែមមកអែមទៅធ្វើការតរសេទៅកន្លែងម៉ៅកាយមកលុយចេះទៅមកកាប់សេរីអូយអែមខ្លាំងហើយបងប្អូនតាគ្នាជាមួយនៅប្រភេទម៉ូតូអាចអែពីអាហាអូយបងកាន់តែឯកសារថតចម្លងកុបពីអូហ្វូតូអូឯកសារកុបពីយកម៉ូតូជីបានសុំម៉ាកាប់ម៉ាអែមម៉ាអូយបច្ចាបងប្អូនតាគ្នាគ្រប់ប្រភេទម៉ូតូមានការធានាជូនបងទាំងអស់តែមាន2ឆ្នាំថែម8មុខអូខេរំលោះដោយរក្សាការសម្ងាត់មិនចាំបាច់មានលុយកក់ក៏បងយកម៉ូតូយកជីបានឆ្លៀតពេល10នាទីឆ្លៀតពេល10នាទីមកបងសម្លាញ់ចាញ់ពីធ្វើការម៉ោងបាយឬក៏ថ្ងៃឈប់សម្រាកឆ្លៀតមកទទួលឯកសារបងរាល់ថ្ងៃទទួលរាល់ថ្ងៃចុងចូលឆ្នាំអង្គទូគាត់បាត់ហាងទៅណាដែរអូខេសិន900សិន900មួយខែបង100ជើងបងសម្លាញ់អូហូ XF 25បងអើយបងអូយអូហូអានេះបានគេហៅអ្នកលក់សេនណាអូយកាប់មែនតើអានេះបានគេហៅថាម៉ូតូអែមអាចអែពីអាហាអូចាំថែមតកញ្ញាអង្គុយពីលើក៏អែមទៀតអូលយមែនតើអូអូនមើលលក់មកសិនមើលនេះមីកាហ្វេមានមកនេះមីកាហ្វេមួយខែបងត្រឹមតែ90ដុល្លារបងសម្លាញ់អត់សង់សល់20សង់សល់20ដុល្លារវា2000ជាងមួយខែបង80ដុល្លារជាងអត់លុយក៏ជីបានដែរបងអត់លុយក៏អត់អ្នកធានាអត់ទ្រាំបញ្ចាំក៏ជីបានដែរអូលយមែនតើអូយអែមខ្លាំងអាចអែពីអាហាអាចអែពីអាហាតានេះបើសិនឲ្យបង2ឆ្នាំម៉ូតូនេះម៉ូតូឃ្លាំងកដាស់ប៉ុនបងសិនជាបងយកដាក់ឈ្មោះបងជាម្ចាស់ទី1ម្ចាស់ទី1ខ្លះលេខកាត់គ្រេដាក់ឈ្មោះបងទាំងអស់អូខេតានេះ2ឆ្នាំថែម8មុខទុកពេលបងមួយខែជីបានមួយខែចាំបងលុយរងរាន់បងមិនកាត់លុយកក់មកទេកាន់តែឯកសារមកកាន់តែឯកសារថតចម្លងកុបពេលអូហ្វូតូអត់ជឿមកសាក់សិនបងមួយខែបានមកមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9តាមសមត្ថភាពបងប្រាក់ខែ150ធ្វើការបាន2ខែបងបានហើយ2ខែបងបានសុំខលមកលើបានទេអត់ច្បាស់ចាំបងអត់ច្បាស់ទេអត់ស្លមែនអូខេ900យោអត់អូខេបច្ចេកទេសជួយមើលមកអូខេជួយមើលមកបងអូយអូ25មេតបងសម្លាញ់អូ25មេតបងសម្លាញ់តោះទៅមើលអង25ហ្មងហើយអូខេបងអូហូអានេះបងទៅហាងម៉ូតូសេនណាសេនផងគេអូហូតោះទៅមើលអង25លក់ជូនបងតា2000ក្រហេ2000ក្របងបងសម្លាញ់បងជីបានតែខែចាំបងលុយរងរងកាន់ឯកសារមកអីយ៉ាឡើងឯណាអូយឡើងអូខេឡើងឯណាអូអូយខ្លួនឯងអើយអាមខ្លាំងណាស់សំសេរីរីរីបងជាមួយនឹងអ25បងកាន់ឯកសារមក2មុខអ15មានបងអ15មានមកមួយខែបង90ដុល្លារអត់ត្រូវការលុយកក់ជីបានទេអត់ត្រូវការអ្នកធានាក៏បងជីបានដែរអូយកាន់ឯកសារ2មុខមកបងឯកសារ2សិលអត់តញ្ញានបានធ្វើគ្រូសាឯកសារកូពីអត់យកឯកសារអសិនណាណាហ្នឹងឯងបងឯកសារសិនទុកប្រព្រឹត្តហៅបងយកតែកូពីឯងប្រម៉ូសិនមួយមើលប្រម៉ូសិនមួយអូ25កំឡុង2អាហាកំឡុង2អាហារោដងខ្ញុំលក់3000ជាងជូនបងអូខេឲ្យបងបងមួយខែ90ដុល្លារជាង90ជាងចូលឆ្នាំបងប្រម៉ូសិនប្រម៉ូសិនថ្មីខែក្រោយភ្ជុំទៀតអូខេហើយប៉ាន់ណាណាអ្នកអត់ម៉ូតូជិះណាងៃបងលក់ជូនបងតម្លៃត្រឹមតែ2000ដុល្លារក្រាស់អូយ2000ដុល្លារក្រាស់បងមួយខែ80ដុល្លារ80ដុល្លារឥឡូវបងប្អូនកុំតាន់អាយនិយាយច្រើនឲ្យបងមើលរូបរាងក៏ដូចជាលក្ខណៈសិនក៏ដូចជាចាមកពីមុខមាត់រៀងអែមរបស់អ25មួយសិនអូយអែមមែនតើជាមួយនឹងប្រភេទម៉ូតូមួយនេះគឺមុខកាចាអូយបើសលេងវិញគឺសលេងងំសលេងលុយអូយបងមើលសាក់សម័យមើលបងប្អូននៅលើម៉ូតូមួយហ្នឹងថាអែមខ្លាំងប៉ុណ្ណាកំសេរីប្រព័ន្ធណាអូខេបងសម្លាញ់ជាមួយនឹងប្រភេទម៉ូតូអ25បងអើយអូយអែមសាហាវណាកំសេរីរីរីរំលោះដោយរក្សាការសម្ងាត់អត់ត្រូវការលុយកអានខមមិនមួយមើលបានវាយោអូយអង្គធីសុរផ
20អំធី020មួយខែបង90ដុល្លារអីហ៎900ជាងបង900ជាងសុំមួយខែហ្មងហើយសុំមួយខែមកបងខ្ញុំអញ្ជើញយ៉ាយ៉ាមកពីប្រទេសថៃអូខេអូខេគាត់ជួយយ៉ាយ៉ាហ្នឹងហើយបងណាគេត្រូវការគាត់ថតអីវិញឯងអាចតាក់ទងខ្ញុំបានអូខេអូខេបងសម្លាញ់ណាជាមួយនឹងប្រភេទម៉ូតូអ25000ខែ2000ខែមកទាន់បងមានតែមួយទេមានតែមួយរំលោះអត់ត្រូវការលុយកក់អូយរំលោះអត់ត្រូវការអ្នកធានាមានអ្នកធានារំលោះអត់ត្រូវការទ្រព្យបញ្ចាំអូយជិះម៉ូតូបានមួយខែចាប់បងលុយជិះបានមួយខែចាប់បងលុយជិះអត់ជឿអត់បងអត់ទៀងទីឲ្យជឿចូលទៅមើលផេកអូនសិនតាមតាមសិនថាអតិជនអូនយកម៉ូតូចេញពីហាងអូនច្រើនដល់កម្រិតណាអូខេមើលមកទឹកជាងមកទឹកចេញបាន100គ្រឿងជាង100គ្រឿងជាងអូហូអូ25បងអើយបងប៉ាវីអើយប៉ាវីអូយកេះម៉ៃវាមកម៉ៃតចិត្តមិនរួចទេអូយអែមខ្លាំងណាស់អូយចេះកេះអត់ហើយចេះកេះអត់អត់ចេះកេះប្រាប់ខ្ញុំអូខេអត់សង20សង20តម្លៃវា2000ជាង2000ជាងមកខែបង80ដុល្លារជាងអត់ត្រូវការលុយកក់ពីបងទេត្រូវការលុយកក់អីបងអូយអត់កញ្ញារោមួយមើលអូយអូយអែមខ្លាំងណាស់អាយយយអូយយចាំស្រីអែមខ្លាំងហើយបងតាគ្នាវ៉ាវ25អូ25 2000ខែបងណា2000ខែមកយកមកបងមកយកមកបងសម្លាញ់ជីកបានមួយខែចាប់បងលុយរូរ៉ាន់កាន់ឯកសារអូយ2000ខែទិញដាច់ក៏បានបងវាយកដោក៏បានបងលួក៏បានបងលួបានចាំបងម៉ូតូអីទៀតបងតលាក់ជាខមមិនតលាក់ជាខមមិនបងឥឡូវចង់ប្រម៉ូសិនមួយទៀតហ្នឹងហើយម៉ូតូគេបង2000ខែដែរ2000ខែណាចូល20ទៀតប៉ុន្តែសេះម៉ូតូម្នាក់មួយសេះសិនមកកុំឲ្យធ្លាក់វាយូរអីអូខេដូកាទីមានបងដូកាទីមានបងសម្លាញ់តម្លៃវា9000ជាងមួយខែបង100ជាងអូខេសុំសេះម៉ូតូម្នាក់សេះម្នាក់មួយបងឲ្យឡើងវាយូរឡើងវិញអូខេហៀងខមមិនអានម្ដងបើមីអូខេបងអូខេឆ្ងល់កន្លែងណាបងតលាក់ជាខមមិនខលតាមរយៈលេខទូរស័ព្ទឯលើនេះខលមកឯលើឥឡូវអូនសុំធ្វើការប្រម៉ូសិនស៊ីវអសើ20លក់បង2000ខែ2000ខែអាយយមកអត់ទាន់បងមានតែមួយទេអូយកាសពិសេសចូលឆ្នាំខ្ញុំធ្វើការប្រម៉ូសិនជូនបងវ៉ាវពណ៌សមានបងសម្លាញ់មានបងសម្លាញ់មានដូចកាទីពណ៌សមានស្នាយអូនវ៉ាវមួយណាមកយកមួយណាចង់បានម៉ូតូតូចបងមកយកម៉ូតូតូចបងចង់បានម៉ូតូធំមកយកម៉ូតូធំបងសម្លាញ់អូយលុយមែនតើអាមខ្លាំងណាទិញម៉ូតូហ្វ្រីអ្នកលក់ជិះមួយថ្ងៃបានតើអូខេមកបងអូខេអ្នកលក់កំពុងតើមានអ្នកដឹកដល់លេងអូខេសិត300មានបងសម្លាញ់មែនអ្នកលក់អីម៉ូដែលរបស់អ្នកលក់អូយកំសេរីអូខេបើសិនជាអ្នកលក់អត់មានពេលដល់លេងទេបងអូហើយអូខេបងសម្លាញ់ចាំម៉ូដែលអ្នកលក់គឺតនេតនេបងបងណាមកងៃនឹងជក់ងៃនឹងមកស្អែកជក់ស្អែកអូខេអឹមស្លាប់អូខេបងសម្លាញ់អឹមស្លាប់តើឲ្យវា2000ជាងមួយខែបង80ដុល្លារជាងអូខេដុកសុត200ដុក200សុត19ថ្មីកេះម៉ូតូក្រុមហ៊ុនតនេ2ឆ្នាំមួយខែបង90ដុល្លារជាង90ដុល្លារជាងអូស៊ីបអូសូន20 150អូលុយមែនតា150 cc បងសម្លាញ់សូន20លក់ជូនបងតា2000ខែហេ2000ខែបងរបងសូន20 2000ខែបងអូកាប់មែនតាអែមខ្លាំងរបស់គេបងអើយអូលុយរបស់គេអូកាប់ស្រីនេះអែមខ្លាំងអំបូនមើលភ្លើងសុំផ្លូវគេអូកាប់មែនអូខេអែមខ្លាំងអំបូនតាគ្នាវ៉ាវអូស៊ីបអូសូន20កន្លាំង150បងមួយខែ80ដុល្លារជាង80ដុល្លារជាងបាត់យកលុយកក់មកហើយចំឡងកូពីអូហ្វូតូឯកសារតខ្មៅបងត្រូវចាំហាងប្រាក់សមត្ថគឺជាហាងដែលលក់តាមម៉ូតូបងមើលឡាយនឹងបោះបានម៉ូតូនឹងអូខេអត់ថាមើលឡាយនឹងដល់ពេលមកទិញដល់ពេលមកបងលួបានម៉ូតូសេងឯអត់ទេបងមើលអានឹងបានអានឹងបានអានឹងហោស៊ីថ្លៃធ្នូហោស៊ីយូរអង្វែងចំណាញ់តិចតិចមានអតិជនច្រើនថ្ងៃបងថ្ងៃទៀនចាំគៀពុកហោសុខសាន្តអត់ទៅទទួលឯកសារបងរាល់ថ្ងៃទទួលរាល់ថ្ងៃអូខេស៊ីបោះសូម20កន្លង150 2000ខែ2000ខែខលមកឡើងមកបងខលមកឡើងជាងឯបង80ដុល្លារជាងហាក់ផ្សារសម្បត្តិមានទីតាំងនៅនឹងបណ្ដោយផ្លូវភ្លោះសាអូរឫស្សីនៅលើផ្លូវ2 14ផ្ទះលេខ100កែងផ្លូវ125ហាក់ផ្សារសម្បត្តិមានសេវាកម្មបងលួរបស់មិនច្បាច់មានលុយកក់ក៏ជីបានអូខេតើបងចង់មើលអីទៀតស្គប2020មួយខែបង80ដុល្លារជាង BMW BMW មួយខែបង100ដុល្លារក្រាស់108ទៅ190ដុល្លារក្នុងមួយខែអូខេខលបងខលមកបងសម្លាញ់លេខទូរស័ព្ទ12ប្រព័ន្ធនៅលើក្រុងសុំអធិស្ឋានកុំឲ្យខលខុសលេខអូខេខលឆាតចូលផេកបើសិនជាមានអ្នកអត់ទាន់តបបងខលតាមរយៈលេខសុំនៅខាងលើផេកអូខេខលអូខេបងសម្លាញ់តោះយើងទៅម៉ូតូបន្ទាប់ទៀតគឺ HR Mini 230អូខេ HR 230អូយូយអែមណាអូយកាប់ស្រីកាប់ស្រីខ្លាំងមែនតើបងសម្លាញ់មួយខែបងទាំងតា80ដុល្លារជាងឯបងបងមកម៉ូតូអាយយកជីអូខេសុំឲ្យមានឲ្យលឿងនិយាយបន្តិចគាត់ចេះតែញ៉ាំអត់ចេះនិយាយទេអូខេអូខេឡើងអាយបងអាយអែមខ្លាំងអាយពីអាសាមីអែមមីនីអូកាប់មែនតើអូយូញ៉ាក់មានកពស់ល្មមល្មមគាត់ជីបានដែរអែមនេះបងណាមានមកគូក្នុងស្តុកមានមកគូបងបងកាន់ឯកសាររបស់អីយ៉ាជើងបងតានេះអូយជើងមកអត្តញ្ញាណបានធ្វើកូសានអ្នករ៉ូស៊ីពីស្លាប់បងបងកាន់ឯកស
សា3 ស្លឹកបងអ្នកធ្វើការ 3 ស្លឹកបងអត្តញ្ញាណបានផ្លូវកសាចុងស្លឹកបានប្រាក់ខែ អត្តការលោកកជីបានអត្តការអ្នកធានាកជីបាន សូមមើលCV ចាំតិចបងសំឡាញ់អូនឲ្យគាត់ធ្វើការបង្ហាញជាមួយនឹងអេអាសិន អូខេ អាសង់សឺន20ទិញសង់សឺន20ទិញលើសិតបងខលមកបងបានតម្លៃពិសេសពីហាងប្រាក់សម្រាប់តែម្ដង អូខេ កាវ៉ាចាំតិចបងកាវ៉ានឹងចាចាំតិចបងលក់ឲ្យបងតា 2500 ខៀហេ អូខេ សេបតម្នាក់មួយបងសម្រាប់កាវ៉ានឹងចាលក់តា 2000 ខៀវ៉ាវ អូយអាចមីនីពាក3 លក់ជូនបងតម្លៃត្រឹមតែ អត់តន់ខៀពេលដឹងតែមួយខែបង 80 ដុល្លារជាង 80 ដុល្លារជាង អាយយអាយយអូហូអាចយ៉ាពីអាសាមបងអាចកសាថតចំឡងកូពីអូហ្វូតូមកយកម៉ូតូក្នុងករណីសម័យបបតាគ្នា អូខេ តើតែឆ្លៀតបានបាន ចាំលោកបាញ់បានលុយដែរបងលុយបងប្រាក់យកតែមានបាយដោនយកជីវិតធ្វើការយកជីវិតតអស់ស៊ីអូខេយកជីវិតតមានអត្តន័យអូខេបងលខែ 5 ខែ6 ខែចិត្តគឺជាកម្លាំងយកជាមកបងលុយបងបងសន់របស់ធ្រពមួយបានមកទៅហើយបងបាច់ខ្លាចខ្មាស់គេសេវាកម្មបងលក់គឺលក្ខការសម្ងាត់ជូនបងអូខេហើយក៏បាច់ខ្មាស់គេដែរព្រោះឲ្យសេវាកម្មបងលក់បងជាបុគ្គលម្នាក់ដែលមានសមត្ថភាពឯងទៅបានមកទៅជីអូខេកុំខ្វល់ពីសម្ដីអ្នកតៃ អូខេបងសំឡាញ់ឃើញសាច់សូនលុយ20ខែបងរយដុល្លារស្ដើងអូខេតែវាមុនពួនស្ដើងស្ដើងខ្លាំងមែនតែន ខំមកបងខំមកបងសំឡាញ់លេខទូរស័ព្ទនៅលើក្រង់ 12 ប្រព័ន្ធ មិនតបងមានតែ 3 ប្រព័ន្ធ ដល់យូរយូរទៅខលជន់គ្នាពេកដាក់ដល់ 12 ប្រព័ន្ធ 12 ប្រព័ន្ធ ខំមកបងអត់ចូលលេខមួយដាក់លេខមួយទៀតបងសំឡាញ់ ដាក់តតទៅចូលបង វ៉ាវ ដាក់តតទៅចូលមើល អូខេបងសំឡាញ់ XR230 វ៉ាវ មកខែបងចាំតា 80 ដុល្លារជាងបងមើលរូបរាងមើលលក់ម៉ាស៊ីនមើលសម្លេងមើលមុខមើលមាត់គេផង អូយ ថាអែមខ្លាំងប៉ុណ្ណា ខំសេរីរីរីគេលេបឲ្យសូតតសម័យពេញនិយម ឡើងខែឡើងភ្នំអាមកអែមជីតទៅការជីតហោស៊ីជីតកន្លែងកាក់ម៉ៃកាសំណងជីតហាងកាហ្វេអេឡយណាកាវ៉ាសាគីកាវ៉ាសាគីឥឡូវចង់ទៅអសង់ទៅជាមួយនឹងស៊ីបោសុំ ខ្ញុំមិនអានម្ដងពើមីអូខេខ្ញុំមិនអានម្ដងពើមីអូខេជាមួយនឹងប្រភេទម៉ូតូស៊ីបអស់សេរីសូន 20 ស៊ីបអស់ពីអាហារខលមកបងអានេះបច្ចេកទេសទំនើបណាទំនើបហ្នឹងតើចង់តបើវាអាចកំណត់លម្អានបានទៀតណាអូយចាមិនមួយតាគេទៅលឿនលឿនបានលឿនអត់ទេអត់ទេបងអាស្រ័យទៅលើការចុចកុងតកុងតបើយើងបញ្ជាទៅលើកុងតបើយើងចុចលម្អានលឿនវាបានលម្អានទៅពេលដែលយើងមួយគេអាអូយលុយមិនដែរបើយើងចុចលម្អានលឿនមកផុតវាបានលម្អានអាដាក់លេខហោះតែម្ដង អូខេបងសំឡាញ់ឥឡូវបានមកហើយបានមកហើយជាអូខេនៅយើងឆ្ងាយដែរចឹងអរគុណសម្រាប់ការផ្ហើបអូខេអរគុណច្រើនសម្រាប់ការឆែកការឡាយការខមមិនរបស់បងបងតាគ្នាមានបងបងតាគ្នាទៅយើងរីកចម្រើនដល់ថ្ងៃនេះអរគុណបងចាអរគុណច្រើនមែនតើបងតាគ្នាអូខេ20 ដុល្លារអូខេ100 ប៉ុន 100 ខែបង 80 ដុល្លារអូខេ 100 ប៉ុន 100 ខែបង 100 ដុល្លារជាងខលមកបងខលមកបងកុំឲ្យខលលេខអូខេអាយយអែម៉ា ថាជាប់លេខអីហោះអ្នកទៅមុខឯងចុះបណ្ដោយមានអីសងកូនគេអូខេបងសំឡាញ់វ៉ាវអូយស៊ីប៊ីអូសូន 20កន្លាំង 2 អាហារ 20 ស៊ីស៊ីសូន 20បងប្អូនណាអូយស្រីចង់ក្រោយបងខកបិទទៀតបងបិទទៀតខកប្រព័ន្ធ AMS អូខេបងសំឡាញ់ស៊ីបអស់2 អាហាររំលងមួយខែ100 ដុល្លារជាងតម្លៃវាធំតែ5000ជាងឯងអូខេអូខេបងឥឡូវបានបួន100ដែរណាលេសុំ400មកអូនប្រម៉ូសិននឹងចាក់300លក់តា 2000 ខែហេអូខេសេបតមម្នាក់មួយសេបតមម្នាក់មួយអូនលក់នឹងចាក់300តា 2000 ខែហេបងហេឡូអីដអូជំរាបសួរបងសំឡាញ់ចូលមកជួយចឹកសេបហេហេតាគ្នាម្នាក់អរគុណសម្រាប់ការគ្រប់គ្រងអូខេតោះឥឡូវយើងតនឹងចាក់300កដហើយនឹងចាក់ 300អូខេបងសំឡាញ់ជាមួយនៅប្រភេទនឹងចាក់300លក់ជូនបងតម្លៃត្រឹមតែ 2000 ដុល្លារក្រាស់ តែប៉ុណ្ណោះមានស្នៃអូនបងសំឡាញ់បងកាត់ឯកសារ2មុខអ្នករស់ស៊ីអត្តញ្ញាណបានធ្វើកុសាឯកសារកូពីឯកសារថតចំឡងបងកាត់ឯកសារ3មុខបងធ្វើការអត្តញ្ញាណបានធ្វើកុសាចុងសិលាក់បោះវិក័យអត់មានលុយកក់អត់មានអត់ទ្រព្យបញ្ចាំក៏បងជីបានដែរបងសំឡាញ់មានស្នៃខ្លាំងផ្លៃអេសិតមួយខែបង
100ជាង private 5000ជាងបងសំណាញ់សំណប់ចិត្តអូយអូខេឥឡូវយើងកំពុងតែធ្វើការចឹងជាមួយនឹងអសង្ខសោ20ក៏ដូចជាចឹងជាមួយនឹង Amazing សោ20ជូនអតិជនចាហើយយើងធ្វើការចឹងជាមួយនឹង CB 150ចំនួន1គ្រឿងដែរទាំងអស់3គ្រឿងទាំងព្រឹកតែម្ដងអូខេកែឆៃហេងហេងមកបងតាគ្នាណាតោះបងបងណាក៏ចង់មកម៉ូតូណាទៀតអូខេឥឡូវយើងធ្វើការបង្ហាញជាមួយនឹង CB 150ពណ៌ស្លែអិចអែមអិចអែមមានបងសម្លាញ់អិចអែមមួយខែបងធំតា90ដុល្លារជាងឯងបងប្អូនភីសាច់សោ20ភីសាច់សោ20មួយខែបង100ដុល្លារស្ដៅមានស្នៃអូនអូខេខលមកបងខលមកបងសម្លាញ់មានចង្អល់កន្លែងណាបងអាចធ្វើការតលាក់ជាខមមិនឆាតចូលភីឬក៏អាចខលតាមរយៈលេខទូរស័ព្ទបានកុំភ្លេចបដាឯកសារតគ្នាទទួលឯកសារបងជារៀងរាល់ថ្ងៃពីម៉ោង7ព្រឹកដល់ម៉ោង7យប់តែម្ដងបងសម្លាញ់ចិត្តស្ងប់ពេលដល់មិនទីមិនដាក់ឯកសារអូខេអូអែមខ្លាំងណាស់កត់ត្រីនេះអែមខ្លាំងមែនតើ CB 150មើលភ្លើងសំផ្លូវបែងចែកដាច់ដល់ឡៃជាមួយនឹងភ្លើងបំភ្លឺផ្លូវតែម្ដងវ៉ាវអែមខ្លាំងតែម្ដង CB 150លោជួលមកតែ3000ស្ដើងឯង3000ស្ដើងបងៗមួយខែ90ដុល្លារជាងមានស្មៃរំលោះជីបានមួយខែចាំងលុយអីយ៉ាចេញស្គប2មួយទៀតណាអូខេបងសំឡាញ់ទាំងអស់ចេញ4គ្រឿងគណៈពេលនេះផ្ទាល់តែម្ដងអូខេគណៈពេលនេះដែរខាងប្រាក់សម្បត្តិកំពុងតែធ្វើការចឹងម៉ូតូជួនអតិជនចំនួន3 4គ្រឿងតែម្ដងអូចូលគឺ CB អូខេអរគុណអូខេអូតឯងនឹងយើងអូខេ CB 151 121 122អូខេសោ21អសង្ខសោ21គឺ4គ្រឿងក្នុងពេលតែមួយអូហេងឆ្នាំថ្មីបងយកទៅហោស៊ីមិនបានជោគជ័យគ្រប់ភារកិច្ចសុខភាពល្អអូខេអាយ៉ាយកទៅជីសុខភាពល្អទៀតសុខភាពល្អបងអូគេជូនប៉ហ៎អូខេអរគុណច្រើនបងធ្វើការអង្ចាក់ធ្វើការសំណងបងបានទាំងអស់អត់ប្រកាន់ការងារអត់ប្រកាន់ការងារមករបស់បងឯងអត់បច្ចាក់ម្ដងទៀត CB 150បងមួយខែ90ដុល្លារតើទៅបុកវិញបងសម្លាញ់ចិត្តស្លូសៀបតម្នាក់មួយបងមកចង់មើល CB មើលញ៉ែអូខេចង់មើល CB 400បងសម្លាញ់នៅតាមមកគូឯងនៅមកគូមកខែបងត្រឹមតែ90ដុល្លារជាងឯងបងបងមកម៉ូតូធំយាយជីជីបានមួយខែចាំបងលុយឯងមើល winner សិនណាអូហូយ winner សេរីសោ20កាប់មែនតើអែមខ្លាំងណាស់កាប់សេរីនេះសោ20បងសម្លាញ់អូហូយឡើងឯណាអូយ winner សោ20អូយអែមបោះគេនេះលុយបោះគេបងសម្លាញ់កុំឲ្យធ្លាក់វាយូបងជឿសេះអូនឲ្យឡើងវាយូម្នាក់មួយម្នាក់មួយដើម្បីឲ្យការចរចារបស់យើងមានប្រសិទ្ធភាពបានយូរអង្វែងអូខេសេបតមកបងសំណាញ់ហើយកុំភ្លេចខលតាមរយៈលេខសាប់បងសំណាញ់អូហូយ winner សោ20អូហូយមួយខែបង90ដុល្លារជាងបងតឲ្យវា3000ជាង3000ជាងសូមបញ្ជាក់ការបំលួអត់ត្រូវការលុយកក់អីអត់លុយកក់អីអត់ត្រូវការអ្នកតនីអីអូហូយអត់ត្រូវការទ្រព្យបញ្ចាំអីស៊ីបអ600ស៊ីបអ600មួយខែបង100ជាងបងសំណាញ់ស៊ីបី400នៅបងស៊ីបី400បងសំណាញ់នេះអូហូយអែមខ្លាំងមែនតើឥឡូវអូនធ្វើការប្រឆេះជាមួយនឹង winner សោ20សិនជូនបង winner សោ20អូខេបងហងយ៉ាជាប់លេខកញ្ញាតោះអត់អីទេជាមួយនឹងប្រភេទម៉ូតូ winner ស្រីសោ20អូហូយអូហូយមុខកាចាអូលុយមែនតើអែមខ្លាំងអបអរតាគ្នាជាមួយនឹង winner សោ20បងបងមួយខែត្រឹមតែ90ដុល្លារជាងទេ90ដុល្លារជាងខ្ញុំយកបានឆាតចូលភេកបងសម្លាញ់សិន900មានបងសិន900កន្លែងវា8000ជាងមួយខែបងបងត្រឹមតែ100ដុល្លារជាងឯងមានស្នៃអូនស្ដាច់បងភីស្ដាច់សោ20មួយខែបង100ជាងបងសម្លាញ់សំឡាប់ចិត្តខ្លាំងថ្លៃ CB កន្លាំង400 CB កន្លាំង400នៅខាងនេះបងសម្លាញ់អូខេឥឡូវយើងធ្វើការឡើងជាមួយនឹងប្រភេទម៉ូតូ CB កន្លាំង400ជូនបងមើលតែម្ដងអូយរៀងលុយមែនតើរៀងអែមមកកាច់សលេងលុយបង CB 400 CB 400បងសម្លាញ់ចិត្តបងជីបានមួយខែចាំបងលុយបងណាអូខេសូមមើល CB អូពណ៌ខ្មៅពណ៌ខ្មៅគេយកបាត់ទៅមានស្នៃអូនអូយទៅបាត់ទេបងអូយខ្លំខ្លំសិតតែម៉ូតូឃ្លាំងបងណាម៉ូតូកណ្ដាស់ពុនដាក់ឈ្មោះបងជាម្ចាស់ទី1តែម្ដងម្ចាស់ដើមតែអូយអែមខ្លាំងអស់បងប្អូនតាគ្នា CB 400មួយខែបងត្រឹមតែ90ដុល្លារជាងឯង400 CC កាន់ឯកសារ2មុខអ្នករ៉ូស៊ីឯកសារមុខ2អត្តញ្ញាណប័ណ្ណធ្វើគ្រួសារចុងសន្លឹកបបរខែអ្នកធ្វើការ2សន្លឹក2សន្លឹកអ្នករ៉ូស៊ីអត្តញ្ញាណប័ណ្ណធ្វើគ្រួសារនៅតែជួននៅតុកជួននៅកន្លែងធ្វើការជប់នៅទនីគេជប់លំការបងបានទាំងអស់អូខេ CB 150បងសម្លាញ់ចិត្ត CB 150មួយខែបង90ដុល្លារបងពោះកលិពតទាន់សម័យអូយកាត់ឯកសារមកបងជីកឆ្អែតលុយវិញបានលុយដែរសងលុយបងដែរយើងយកតែមានអត្តន័យយើងយកតែមានប្រយោជន៍យកជីកទៅធ្វើការយកជីកទៅរស់ស៊ីជីកឆ្អែតលុយវិញបងសម្លាញ់កុំកាត់ច្រើនអូខេសេះបន្តម្នាក់មួយសេះមួយមើលបងសម្លាញ់អូខេមានម៉ូតូច្រើនគេដែរត្រូវបងអូហូតោះមើលមកជុំមើលជាមួយនឹង CB 400 400 CC អូនភៀវភៀវលុយមែនតើបងសម្លាញ់អែមខ្លាំងបងតម្លៃវាធំតែ3000ជាងឯងបងប្អូនតាសម្រាប់បងបងដែរគាត់ចង់បានជាមួយនឹងប្រភេទម៉ូតូ Honda CB អូហូ CB 400ម៉ូតូកណ្ដាស់ពុនម្នាក់តើឈ្មោះបងជាម្ចាស់ទី1ខែ8មុខតានី2ឆ្នាំអូខេអសង្ខសោ20បងសម្លាញ់បងចង់បានបងកាន់ឯកសារមកដាក់សង្ខសោ20តម្លៃ
ៃវាធំតា2000ជាងមួយខែបង80ដុល្លារជាងមានស្នៃអូនអេសិនអេសិនមានបងសំឡាញ់ក្រោយវា5000ជាងមួយខែបង100ដុល្លារជាងតែប៉ុណ្ណោះអូខេសុំសាកបន្តម្នាក់មួយសាកបន្តម្នាក់មួយបងសំឡាញ់ឥឡូវអូនធ្វើការជិះជាមួយនៅប្រភេទម៉ូតូអាចអែពីអាហារជួយបងមើលតែម្ដងព្រោះអីកញ្ញាគាត់ចេះជិះម៉ូតូធំទេអូខេអាចអែពីអាហារបងមួយខែធំតែ100ដុល្លារជាងបងអូនអេមបងគេបងប្អូនតាគ្នាអាយ៉ាពីអាហាបងមួយខែបងកៃជាង100ជាងជីបានមួយខែចាំបងលុយតាមខែតាមក្នុងយ៉ាងថាមកអេមអេមតែម្ដងបងប្អូនតាគ្នាអូហូមើលមើលយ៉ាងគេបងបងអេមខ្លាំងណាស់វ៉ាវតាមតាម2ថ្ងៃបានម៉ូតូបងសម្លាញ់អត់លុយកក់បងចាំ2ថ្ងៃបងសម្លាញ់ណាមានលុយកក់300 400ដាក់ព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចមានលុយកក់600 700ដាក់ព្រាបបានភ្លាមអត់លុយកក់បងចាំ2ថ្ងៃមានស្នៃអូនចាហេសាក់សោ20មួយខែមកបងធំតែ100ដុល្លារជាងឯបងលោកកទីនៅខាងណាបងកទីបងសម្លាញ់ពណ៌សដែរជិះសេះសតែម្ដងបងស្រីបងប្រុសតាគ្នាអូហូសុំមកហេសាក់សោ20ចាំបន្តិចបងណាឥឡូវបងតាគ្នាមើលនៅក្លាំងក្រោយនៅពេលថ្ងៃខ្ញុំនឹងធ្វើការ live នៅក្លាំងក្រោយជួយបងមើលតែម្ដងចាក្លាំងដែលយើងទឹកដាក់ថ្មីគឺមានគ្រប់ចម្រោះតែម្ដងបងប្អូនតាគ្នាចាដូកាទី399អូខេមួយខែបងធំតែ100ដុល្លារជាងឯបងអូយកាប់មែនតើអាមកអូមអាមចំពីមុខមើលបើមីអូយកាប់មែនអូហូយដាក់ចំពីមុខមើលអូយអត់ដឹងដាក់ចូលមិនឃើញទេអូហូយអធិស្ឋានបងប្អូនតាគ្នារៀងចៀនតិចឯព្រោះឯងម៉ូតូច្រើនចាសូមសេម៉ូតូម្នាក់មួយបងសូមបងសម្លាញ់ចិត្តចាំតិចបងសូមស្ដាប់សលេង CB បងចាំតិចឥឡូវបងសេឲ្យកញ្ញាដូកតីមើលសិនអូខេសេម៉ូតូម្នាក់មួយអូយបងខំសំហ៎ខំគាត់ជិះសំហ៎បងប្អូនអូយចាប់មែនតើចិត្ត700វិញដល់សុំ700ហ្មងណាអូខេសុំ700អូខេបងសម្លាញ់មកកញ្ញាគាត់ជិះសំហ៎បងអើយសំខ្លាំងមែនតើហើយបើមានបងពីមុខទៀតរត់តែមហីអើយរត់តលោអើយរត់តលោបងបើចេះជិះម៉ូតូអីគាត់បរៀនជិះបានណាអូខេអាយ៉ាពីអាហារអាយ៉ាពីអាហារមួយខែបងត្រឹមតែ90ដុល្លារជាងឬក៏100ដុល្លារស្ដើងទេបងអូខេរំលោះសុតបានបងរំលោះសុត 100% អត់ត្រូវការលុយកក់ក៏បងបងបានណាបងអូខេរុយរត់ជិះបានមួយខែចាំបងលុយបងស្រីបងប្រុសតាគ្នាណាអូហូចាញ់តែជួនបង2ឆ្នាំថែម8មកជួនបងតែម្ដងបងស្ដីបងប្រុសតាគ្នាមុខកាចមែនតើមុខកាចខ្លាំងអបងអើយមើលកូនគេឡើងស្រួចអូខេអូយអែមខ្លាំងមែនតើបងប្អូនតាគ្នាអូយមើលកលក់ក្លៀតក្លៀនក្លោះគេមើលអូតនសម័យក្លីបហៃសូខ្លាំងមែនតើសុំមើលខ្ញុំបិទសូ21ចាំតិចបងខ្ញុំបិទសូ21កន្លែងតម្លៃវា2000ជាងតម្លៃវាចាមួយខែបង90ដុល្លារជាងតិចលុយសុតបងខត់តាមរយៈលិខិតបងសម្លាញ់ចាអូខេបងបងចង់មកម៉ូតូណាទៀតបងអាចធ្វើការតលាក់ជឿក៏មិនសួរមកកាន់បងបានបងស្រីបងប្អូនតាគ្នាជាមួយនឹងទីតាំងហាងប្រាក់សម្បត្តិនៅនឹងបំដោយផ្លូវភ្លោកសាអូឫស្សីនៅលើផ្លូវ214ផ្ទះលេខ100ចែងផ្លូវ125អូយអ្នកលួននិយាយចង់ចាញ់កាទៀវមកវិញនេះអូយបងបងតាគ្នាជួយសែម្នាក់មួយមកបងតាគ្នាណាអូខេអរគុណច្រើនសម្រាប់ការគ្រប់គ្រងហើយអត់ចាញ់តាណាឲ្យអ្នកលួននិយាយចង់ដាច់ខ្យល់តាបងបងតាគ្នាសេប៊ី400បងណាថ្ងៃណាក៏យើងទទួលឯកសារមកមើលភៀងខ្ញុំឲ្យហើយអូយមិនថាថ្ងៃសាញ់អាទឹកថ្ងៃបុណ្យថ្ងៃទៀនមកថ្ងៃពេញពេញនៅហាងតែម្ដងអូយបើហាងមិនល្អក៏គេមិនមកដែរមែនកន្លែងលក់ទៀនបងសម្លាញ់បើកន្លែងលក់កាទៀវមិនឆ្ងាញ់ក៏គេមិនចូលដែរត្រូវទេអូខេត្រូវបងបងតែជាប់ចិត្តបានអង្គុយញ៉ាំអូខេអូហូយបងសម្លាញ់គឺទំនុកចិត្តទំនួលខុសត្រូវជូនបង 100% 100% អូ CB 400បងអើយ 150cc អូខេញ៉ៃមួយមើលអូហូយកាប់សេរីខ្លាំងមែនតើអែមខ្លាំងហ៎បងប្អូនតាគ្នាអូយសាពីក្បាលដល់ចុងជើងអូពីចុងសក់ដល់ចុងជើងតែម្ដងអីគេនេះបងថែមិនខ្លះខែមកមួយសាំង10លីត្រប្រេងម៉ាស៊ីន2ឈុតហើយសច្ចៈមកកែផ្លាកលេងមួយឈុតនឹងឧបករណ៍បំពេញម៉ូតូចុះនឹងមួយឈុតបានតានាទៅលើគុណភាព2ឆ្នាំចឹងសវ៉ាបានមកបោអ្វីដែលកាន់តែពិសេសគឺថែមស្អីស្អាតមួយទៀតអូខេបងបងតាអេតែបន្តម្នាក់មួយឯដាក់600វីដេអូអូខេមិញសុំ700 700បានសុំ600វិញអូខេពិតជាមានអត្តន័យខ្លាំងមែនតើសុំសែម្នាក់មួយចាសែបងនិយាយមែនតើណាចាបងបងណាខ្លះចង់មើលម៉ូតូដែលបងមួយខែត្រឹមតែ $50ដុល្លារបងខំមិនថាចង់ម្នាក់មួយអូខេសុំសែម្នាក់មួយបងបងអ្នកខ្លះដែលគាត់កំពុងតែធ្វើការបងរំលោះចង់បានម៉ូតូធំតែមួយខែ50មួយខែ60ដុល្លារឯងចង់យករជិះឥឡូវបងសុំខមមិនពាក្យថាចង់ម្នាក់មួយចង់ម្នាក់មួយអូសុំធ្វើការបង្ហាញម៉ូតូដែលបងឯងយកទៅជិះបានហើយសេរីសុំ20មួយខែបងធំតា50ឬក៏60ដុល្លារតែប៉ុណ្ណោះអូខេបងបងអ្នកចង់មើលចង់បានអាចខមមិនថាចង់ម្នាក់មួយហើយធ្វើការសេអូនម្នាក់មួយកង់ទើអាចអែមនៅខាងនេះបងសម្លាញ់ XM Mini 230អត់បងរំលោះជូនបងតាមតែមួយខែ80ដុល្លារជាងឯងចាអមិនខេងសេរីសូ20មួយខែបង80ដុល្លារជាងដូចគ្នាបងសម្លាញ់ចិត្តសិនអ្ហ៎បងចាបានមួយណាម
យកមួយណាចង់បានម៉ូតូតូចបងមកយកម៉ូតូតូចអូខេបងសំណាញ់ពីឲ្យស្អាតស្អាតខ្លាំងមែនតើបងអើយអូចាអានខ្លាំងមែនតើអូខេខ្ញុំមិនដាច់ចង់4 10នាក់មកបងចង់4 10នាក់មកនេះចាអេសិចមានបងអេសិចមានបងសំណាញ់ចាំតិចបងណាចាំតិចអូខេអូនធ្វើការបង្ហាញតិចទៀតឥឡូវគឺបង្ហាញនៅតបងខមមិនឲ្យសេអូនមួយសិនណាអើខ្ញុំយកស្រីស្អាតនឹងមួយអូយបានតើបងសុំថតបានមកនេះចង់បានស្រីស្អាតអូយបានតាមកយកមកបងចាតើតើសួរសង្សាគេសិនអូខេបងសំណាញ់ XR 230បងនេះ XR 230មួយខែបងត្រឹមតែ80ដុល្លារមានមកគូជូតបងតានេះមកសិនតានេះម៉ូតូខ្លាំងជូតបងតែម្ដងបងសំឡាញ់ដាក់ឈ្មោះបងជាម្ចាស់ទី1អូខេខមមិនថាចង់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 ម្នាក់10 20ញ៉ាក់មកបងអូខេស៊ី150ពណ៌ខ្មៅស៊ី150ពណ៌ខ្មៅមានបងសំឡាញ់ពណ៌ខ្មៅពណ៌ប្រភេទពណ៌ក្រហមពណ៌សមានទាំងអស់មួយខែបង90ដុល្លារជាងឯបងចាអេសិតតម្លៃវា5000ជាងមួយខែបងចាំ100ដុល្លារជាងបងសំឡាញ់តោះបងណាកំពុងតែចង់បងរំលោះម៉ូតូត្រឹមតែមួយខែ50-60ដុល្លារហើយចង់បានសេរី020អូខេបងខមមិនពាក្យថាចង់ហើយសេអូនម្នាក់មួយមិនស្នេហ៍សុំមើលនឹងចាមានបងមានមិនចាំ300ពួតទ្រជ័យបងឲ្យពួតលិចមេពួតជិះទៅដឹងតំណឹងចាពីចម្ងាយតែម្ដងមិនចាំ300បងសំណាញ់មួយខែបងត្រឹមតែ80ដុល្លារឯង80ដុល្លារបងលោកជូនបងត្រឹមតែមួយខែ80ដុល្លារថ្លៃវា2000ដុល្លារក្រាស់បងបានម៉ូតូធំយ៉ាអូខេបងខមមិនថាចង់ហើយកុំភ្លេចសេអូនណាតែម្នាក់មួយបងសំឡាញ់ចិត្តអូខេតោះយើងទៅមើលជាមួយនៅប្រភេទម៉ូតូមួយខែបង50ដុល្លារវិញម្ដងតោះចង់ចង់ច្រើនអ្នកអូខេអូខេបងសំឡាញ់ចង់ចង់ដល់ពេលចង់ចង់យូរអស់លេងអូខេតោះយើងទៅមើលម៉ូតូខាងមុខគឺបងត្រឹមតែមួយខែ50ដុល្លារឯងបងតោះតែម្នាក់មួយមកបងតោះស្អាតស្អាតឡើងអង្គុយពីលើឲ្យអតិជនយើងមើលតែម្ដងអូហូយអែមខ្លាំងមែនតើបងប្អូនតាគ្នាសុំបីតាម៉ូតូសូម20ក៏បងមួយខែ50ដុល្លារដែរបងតោះអាឡាហុនសុំធ្វើការណែនាំជាមួយនៅប្រភេទម៉ូតូដំបូងបានបងមួយខែ50ដុល្លារគឺប្រភេទម៉ូតូសារី Nexo 20នៅខាងណាបងនិចសូម20បងចង់បានពណ៌ទឹកមាសក៏បានពណ៌ទឹកប្រាក់ក៏បានពណ៌ក្រហមពណ៌សពណ៌ផ្ទៃមេឃចាមេតោសម្រាប់បងបងតាគ្នាឃើញហ៎ចានិចសូម20ពណ៌ទឹកប្រាក់បងឯងនិចសូម20បងណាចាឥឡូវយើងមកពីក្រោយសិនបងណាមើលពីក្រោយសិនបងបងឡាចង់បានបង្កាត់ឯកសារពីមុខអ្នករស់ស៊ីអតញ្ញត្តិបានមួយសភើគ្រួសារមួយបង្កាត់ឯកសារពីចូលក្នុងវិញតោះបងបងតាអូខេអត់ឃើញអត់ឃើញអត់ឃើញឡើយទូរស័ព្ទយ៉ាងអូនចាបងបងណាមានចង្អុលកន្លែងណាធ្វើការតឡេជាខមមិនបានអាចធ្វើការខលតាមរយៈលិខិតមកឬក៏ឆាតចូលផេកបានបងស្រីបងប្រុសតាគ្នាចង់បានម៉ូតូមួយណាបងមកយកម៉ូតូមួយហ្នឹងម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកបងអាចធ្វើការបងរំលោះបានទាំងអស់តែម្ដងចាកាន់ឯកសារពីមុខអ្នករ៉ូស៊ីអតញ្ញាណបានធ្វើពួសាអូហូយអូណានៃការដាច់ដាច់អស់លីងមែនតើដាច់អស់តែម្ដងបងតាគ្នាអូខេសុំសេអបតឲ្យបងម្នាក់មួយបងមានម៉ូតូច្រើនទៀតដែលត្រូវបង្ហាញមកថាម៉ូតូតូចម៉ូតូធំសម្រាប់បងបងប្រព័ន្ធមិនថាបងបងស្រីស្រីមានទាំងអស់ចង់បានមួយណាមកយកមួយណាមកបងសំណាញ់ហើយហើយសុស្ដីបងសំណាញ់ចូលមកបងជួយចិញ្ចៀនឲ្យថែបងម្នាក់មួយទៅបងជួយចិញ្ចៀនឲ្យបងម្នាក់មួយបងនឹងធ្វើការបង្ហាញម៉ូតូជូនបងមើលនៅក្នុងកាឡៃក៏ដូចជាជិះជូនបងមើលតែម្ដងបងសំណាញ់ចិត្តស្នប់ចិត្តមកចាប់បងប្អូនអូនទាំងអស់គ្នាចូលមកបងមិនថាបងធ្វើការរងចាក់បងធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប៉ូលីសបងជាទាហានប៉ៃអឹមរំលោះបានទាំងអស់ជាមួយនឹងប្រភេទម៉ូតូ CB 400 410cc បងសំឡាញ់រំលោះតាំងតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះរំលោះដែររក្សាការសម្អាតអត់ត្រូវការលុយកក់ពីបងក៏យកម៉ូតូជិះបានដែរបងមើលតារូបមើលតារៀងបងចាកប់ស្រីក្រាមមែនតើជាមួយនឹងប្រភេទម៉ូតូ CB កម្លាំង 410cc លក់ដាច់ចំណាត់ថ្នាក់លេខ1តែម្ដងបងសំឡាញ់ចិត្តខ្ជុំបិទ021ខ្ជុំបិទ021រំលោះខែជាងរំលោះយើងមានរយៈពេល1ឆ្នាំ14ឆ្នាំបងចង់យកប៉ុន្មានឆ្នាំក៏បានអត់បញ្ហាអាស្រ័យទៅលើបងបងធ្វើការរងចាក់បងធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប៉ូលីសបងជាទាហានប៉ៃអមរបស់បានទាំងអស់បងសុំមក2019នៅខាងនេះបងនៅខាងនេះបងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូ KTM ឌុក KTM ឌុកសារី019គឺជាប្រភេទម៉ូតូក្រុមហ៊ុនចាំបងសំឡាញ់តានីជូនបងរយៈពេល2ឆ្នាំពេញថែមជូនបង8មុខចេញសមាធិធ្វើថ្លៃបានមកបងហ្វ្រីប្រដេជូនបងនិយាយទៅមួយសែនរំលោះដែររក្សាការសម្ងាត់អត់ត្រូវការលុយកក់ពីបងក៏យកម៉ូតូយូជីបានដែរសម្រាប់បងមកដែលក៏ចង់បានជាមួយនឹងប្រភេទម៉ូតូ KTM ឌុកតែវា3000ជាងបង្ខំតាមរយៈលេខទូរស័ព្ទរំលោះមួយខែ90ដុល្លារជាង
chưa mua năng phẩm phê mà tôi xe bìm rồi hát rồi mua bậc hai cây xâm lại trên được nha. Vinh nơ xong là phát rồi mua bậc hai cây xâm lại trên được nha. Xong mất được cái tay chăm tích bông xong xe bà tôi ếp ôm nạ mùi. Chưa mua năng phẩm phê mà tôi ếch e. Ếch e bì ở hai con tư bông xâm lại xôn phrem. Mà tôi cả đặt bôn mà tôi khá lẹng đã cho mua bông chiêng mà chá tì mùi. Ở rộng lưu tâm tay mà khai mùi rồi tôi đã chiêng tay bà nó. Ở rộng lưu tay để xa ca xâm ngăn. Ất thời cao lưu cậu có cho mà tôi ở chị bà này. Ất bà căn càng nghiêm mục rồi bỏ bóng lên nơi. Tại chua nơi bà tụi chua chọp lôi từ này kia. Chọp lôi ăn cá rùm lụt mai tặng áo bóng xâm lành chân. Xâm lập chất mà chào bà đông ôn tỏa khả nè. Hai đi cứ chơi xạ cam bập hiếp đại tệ chua nó quất măn mà đọc biệt. Cô đôi chơi mà đọc mà tôi phí xa bà cam bóng rùm lụt hàng dương. Chắc sẽ bóng bóng để có tầm nếp bị ca nghe. Rồi có xâm đạp bị ca nghe bóng ai chỉ liếp bệ đâm để tìm mà dọn ai cả xa mà đạp mà bóng mà dọn mà tôi ở chi. Bóng chăm đọc bệ nà tiết chung mùi năng xa bà cam bóng rộng lúc này mà trời cả lối cọ. Bóng chi mà tôi bàn mà khai cho bóng lúc bình nàn hàng tay mà đón bóng xâm lãnh. Mà tha thằng ngày chan cha. Chan đó sai mọc một bọc bọc đó mọc một bảy dốc dông từ tu ai cả xa bóng chưa đến rốt ngay. Tô tu rốt ngay bóng xâm lãnh. Khơi nhau tình lối xót tạm được tính mà bông khó tam rồi dạ lời tù xăm. Tiếng đọc bì bọc luôn đại bôn bàn phinh nơ nâng hàng kèo mà bông khó lên màu ở lời nì. Chưa mua nâng phê mà tôi đủ cà tì. Đủ cà tì phạm bay rồi cao sắp phạm buôn xin xin xảy xôn đọc bay mà tôi cổ đạp bôn. Đại chung mô bông chưa mà cha tìm mua tần hiệu con là phép chung bông rồi dạ bê bì chân nằm bình. Thêm chung bông bảo bấy mục. Rôm lốt đai rẽ xa ca xâm ngắt ất thải ca lời cọ có do mà tôi chỉ bà này. Tại lại việc phẩm buôn bông là chiếng phải lại cho cha bàn mà khó tam rồi dạ lê tù xăm. Tiếng đọc bì bọc luôn đại bôn đặc biệt nó nâng hàng cầu mà nâng mạ bồng. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ lớt lớt bằng lớt ok free free mà con mà ngay mà mong ok kho tam giả lệ tụ sạp mà bong xâm lại dương viên mà tôi tràn tiết ạp bìa xăm nơi kháng nét bong ạp bìa xăm nơi kháng krau dương viên mà cú nơi kháng sập ạp bìa xăm ạp bìa hai dương viên mùi chẳng phải bóng bóng để có trong bán cứ bong rưu rõn cam ạch xa mà bong rưu rõn cam ạch xa copy ạch xa ô phô tô ạch xa thọt trầm lòng bì bọn chiêng mẹn bong cha bì bọn chiêng ơi chả là chứ sạch bong bầm buồn quan chương kho tam rồi dạ lê trù sạp bao bóng xâm lãnh chất xa nọp chặt mà chạy bởi đồng ôn. Chưa muốn nâng phổ phê mà tô ếch e. Ếch e còn tựa. Rồng lua tâm tay mặc hai cây sắp tới là chương tay bởi nó. Ok bóng xâm lãnh. Ok là lợi dương xuống phổ mốt nâng mà tô muối. Chà ô hôi mà đè làng màu ấy. Chà dịp xa mà tô nâng cực đăng tựa đọc bóng bóng xây xây. Bóng bóng này có trong mang chung mùi nâng phổ phết mà tô ô tô chà. Phổ phết ô tô bóng xâm lãnh chất chà. Hai mà tô nít bóng xâm lãnh chất. Chưa muốn nâng phổ phết mà tô hông đá scopy ai club xe rỉ xôn mà phải mùi mà tô crom hôn hông đá chồng bông mơ ta bật tay mà tô nâng tất cứ bông đăng ấy cha brand Gucci cha là vậy tăng bì bì bọn đọc mùi là đọc bì bọn đọc hay mình chưa rừng thông mà này bông xâm lành bông mơ để quạt score cho mùi nâng tay brand Gucci cứ bông đăng ấy bông xâm lành mà tô nị bông xâm lành chứ tơ cả lip hai show toàn xâm lành classic clang mạnh tên chịp xe bông bông xây xây đại quạt trong ban chi từ thua ca chi từ Roxy chi từ riêng ok ọt bành hai bông rùm luôn tâm tay mặc hai cây sắp tới là chiêng tay bóng cho môn năng phổ phê mặt tổ hông đa scopy ai club xe rỉ xôn ở phẩy mùi xe bóng bóng này có chọc màn bóng ai kho tâm rồi dạ lê chú sắp đang đọc bi phổ phôn đẹp ôn bàn phim nơ năng hàng kèo bóng xâm lành kho màu ở lời đi đẹp tông tâm rồi dạ lê chú sắp bóng chạy chỗ phê cũng dạy tốt tay viết cọp khang màn tên chưa môn năng phổ phê mặt tổ hông đa scopy ai club xe rỉ xôn ở phẩy mùi xe bóng bóng này có chọc màn cho môn năng phổ phê mặt tổ đại miệng đầm lại xâm rung bông cho mà bông chua chụp xe like pay ôm nè mùi bông kho tam rồi dạ lê tù sắp chơi mùi năng xe bạc cam bằng mùa mà tô đai mình trời gà lối cọ bông chi mà tô ban mùi khai cho bằng lùi bông đặc biệt bằng rồi mùi khai bằng bầy khai bằng bầy bằng ba mà tôi chi khai bằng bốn bông sẵn sắm lùi khai đắp chẳng bằng lùi chẳng bàn này thá chi ban mùi khai cho bằng lùi chẳng xe bạc bông bông này có chẳng ban mà tôi chi chẳng ban mà tôi vô tập đập ra đôi bông mân chẳng bạch chẳng này lối cọ mân chẳng bạch miền nè tần yên bông á chua ca đặc biệt bông rồi mùi ban chiều mùi đà vậy tớ em khang màn tên mà tô ni bong xâm lãnh chứ tớ clip hai show toàn xâm lãnh classic khang màn tên bong xâm lãnh chân hông đa scopy ai club xa rỉ xôn ở phầy mùi rùm lưu mặc hai cây sắp lá chiêng rùm lưu đai rẽ xa ca xâm lãnh ớt thở ca lối cọ kho ớt chốt
chat cho page bong call ឲ្យចូល call លេខមួយខ្សែទៀតបងយើងមាន12ប្រព័ន្ធយើងមានបុគ្គលិកយើងសម្រាប់ការលើកទូរស័ព្ទនិងផ្ដល់ព័ត៌មានជូនបងយ៉ាងលម្អិតអញ្ចឹងសម្រាប់បងប្អូនដែលក៏អត់ទាន់យល់ឬក៏មិនទាន់ច្បាស់ពាក់ព័ន្ធជាមួយនឹងសេវាកម្មបរិវោះបងខលតាមរយៈលេខទូរស័ព្ទដែលបងអូនបានភីនៅខាងក្រៅបងស្វ័យរៀងតកែវយត់បានទេបងអធិស្ឋានអាសង់ដក7ដូរយកអំស្លាស់ថែមលុយអូខេបងសម្លាញ់មានម៉ូតូចាស់វាយផ្លាស់ដូរយកម៉ូតូថ្មីបើសិនជាបងចង់បងរមួតបងយកម៉ូតូបងមកដាក់ភ្លាមបងយកភ្លាមជាមួយនឹងប្រភេទម៉ូតូ Honda Scorpio អាយក្រុមសូមបញ្ជាក់ម្ដងទៀតរមួតមួយខែ90ដុល្លារជាងចូលមកសូមសេបបន្តឲ្យបងម្នាក់មួយយកកាយ៉ា2.5ពីអាដូរយកអេសិចគិតមួយអូនបងយកម៉ូតូមកហាងបងសិនបងសម្លាញ់ចង់មានម៉ូតូចាស់វាយផ្លាស់ដូរយកម៉ូតូស្មីបើសិនជាមួយនឹងសមាគមបងរមួបងដាក់ភ្លាមបងយកភ្លាមអូខេបងសម្លាញ់យើងទៅខាងក្រោយដើម្បីបង្ហាញជាមួយនឹងប្រភេទម៉ូតូអំស្រាជូនបងបងតគ្នាយើងមើលអញ្ចឹងស្រាប់បងបងឯងក៏ចង់ឲ្យបងបង្ហាញម៉ូតូណាទៀតនៅក្នុងកាឡៃបងអាចតម្លាក់ជឿខមមិនបងជួយជួយសេឲ្យបងម្នាក់មួយបងមានម៉ូតូច្រើនទៀតដែលត្រូវបង្ហាញចាជាមួយនឹងប្រភេទម៉ូតូយ៉ាងមហាអំស្រាយ៉ាងមហាអំស្រាសេរី018គឺជាប្រភេទតោក្រុមហ៊ុនចាំសេរី018បងសម្លាញ់ចិនដាក់ឈ្មោះបងជាម្ចាស់ទី1តានីជួនបងរយៈពេល2ឆ្នាំពេញកាន់ឯកសារ2សិលឹកសម្រាប់បងអ្នករស់ស៊ីអត្តសញ្ញាណសភុគូសាកាន់ឯកសារ3សិលឹកបងធ្វើការអត្តសញ្ញាណសភុគូសាលិខិតបញ្ជាក់ប្រខែបងខ្វះឯកសារណាមួយអត់គ្រប់ឯកសារណាមួយបងខលតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធដែលបងបានភ្នាល់ខាងក្រោមជាមួយនឹងប្រភេទម៉ូតូយ៉ាងមហាអំស្រាសេរី018តម្លៃវា2000ជាងបងខលតាមរយៈលេខទូរស័ព្ទរំលោះមួយខែ80ដុល្លារជាងអូខេយើងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូកាវ៉ាស្គី1900ចាម៉ូតូនេះគឺលក្ខណៈពិសេសវាគឺអែមដូចគ្នាហើយបងមើលតដៃជើងវាចានិយាយទៅអែមខ្លាំងមែនតែនសេរី018ចាក្រដាស់ម៉ូតូក្រដាស់ពូនដាក់ឈ្មោះបងជាម្ចាស់ទី1តនីជួនបងរយៈពេល2ឆ្នាំបងចង់បងរមួលក្បាលបងចង់វាយដូរក្បាលបងចង់ទិញចលួយសិតក្បាលកម្មតឯកសារកូពីឯកសារអូហ្វូតូឯកសារថតចម្លងយកម៉ូតូជីបាននៅតាមខេត្តខេត្តកដាលកំពង់ចាមកំពង់ស្ពឺខតាមរយៈលេខទូរស័ព្ទបងនៅភ្នំពេញបងខលមកឥឡូវនេះតាក់តងជាមួយនឹងសេវាកម្មរមួលបងអាចខលមកឥឡូវនេះបានបងសម្លាញ់ជាមួយនឹងប្រភេទម៉ូតូកាវ៉ាស៊ី1900គឺជាប្រភេទម៉ូតូក្រដាស់ពូនដាក់ឈ្មោះបងជាម្ចាស់ទី1តានីជួនបងរយៈពេល2ឆ្នាំបើសិនជាបងអត់លុយក៏បងរងចាំ2ទៅ3ថ្ងៃមានលុយចូលរួម200ដុល្លារក្រាស់ទៅ300ដុល្លារដាក់ព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចបើសិនជាបងមានលុយចូលរួមចាប់ពី600ដុល្លារឡើងទៅលើបងអាចសាភ្លាមយកម៉ូតូជីភ្លាម CB 400មានបងចាំមញ៉េបងណាចាំមញ៉េបងទិញលុយសតខលមកឥឡូវនេះបងទិញលុយសតខលមកជាមួយនឹងប្រភេទម៉ូតូ MT យ៉ាមហា MT សេរី020យើងមាន2000នៅក្នុងស្តុកអញ្ចឹងស្រាប់បងប្អូនឯងក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាមហា MT ម៉ូតូផ្នែក3បងសម្លាញ់និយាយទៅមុខវាកាចខ្លាំងមែនតើមុខកាចរៀងលយសំលេងអែមរំលោះតាមតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះរំលោះដែររក្សាការសម្ងាត់អត់ត្រូវការលុយកក់ក៏យកម៉ូតូយកជីបានដែរមិនថាបងធ្វើការរងចាក់បងធ្វើការសំណងក៏រំលោះបានដែរបងទិញលុយសតបងខលតាមរយៈលេខទូរស័ព្ទដែលបងអូនបានភិននៅខាងក្រោមអូខេបងសម្លាញ់ឥឡូវយើងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូ CB 150សេរី020ចាគឺជាប្រភេទម៉ូតូក្រដាស់ពូនតម្លៃវា30ដងបើសិនជាម៉ូតូមកទឹកតម្លៃវា20ខែបងខលតាមរយៈលេខទូរស័ព្ទបងតាក់តងតាមរយៈលេខទូរស័ព្ទដែលបងបានភីនៅខាងក្រោមជាមួយនឹងប្រភេទម៉ូតូ CB 150សេរី020រំលោះតាមតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះរំលោះយើងមានរយៈពេល1ឆ្នាំ14ឆ្នាំអាចពីអសាមមានបងសម្លាញ់អាចពីអសាមមានបងចង់បានមួយណាបងមកយកមួយនឹងជាមួយនឹងប្រភេទម៉ូតូ CB 150សេរី020រំលោះតាមតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះអាคลิกមានបងអាคลิกមាន CB 150 CB 150មានទាំងអស់ជូនបងXR 230កង់ទឿមានបងសម្លាញ់អញ្ចឹងសម្រាប់បងប្អូនដែលក៏កំពុងតែស្វែងរកម៉ូតូដែលមានគុណភាពប៉ុន្តែបងមកជាខ្វះថវិកាសម្រាប់ការទិញម៉ូតូបងអាចធ្វើការដាក់ពាក្យបងរមួលបានជាមួយនឹងហាងយើងជាមួយនឹងទីតាំងហាងប្រាក់សម្បត្តិនៅនឹងបណ្ដោយផ្លូវព្រំផ្សារអូរិស័យនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវលេខ125ស្លាកយីហោហាងប្រាក់សម្បត្តិបងខ្វះឯកសារណាមួយអត់គ្រប់ឯកសារណាមួយបងខលតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធដែលបងបានភិននៅលើអេក្រង់ណាងបងសម្លាញ់ជាវៀងបងខលខុសលេខជាវៀងបងចូលច្រឡំហាងបងសម្លាញ់ណាអញ្ចឹងបងខលណាបងឆ្ងល់មួយបងសួរមួយឆ្ងល់ពីរបងសួរពីរជាមួយនឹងប្រភេទម៉ូតូ CB 150សេរី020តម្លៃវា3000ស្ដាងសូមបញ្ជាក់ម៉ូតូក្រដាស់ពុនដាក់ឈ្មោះបងជាម្ចាស់ទី1មិនថាបងបងរំលងមិនថាបងចង់ទិញចលុយសុទ្ធ
มันทาบองใบโดดชุมบองจังอ่ะรวมรวมตั้งแต่มาไทยไก่สับปะรดเชียงจำนวนนับประเภทมาโตอมสนาสไลโซนับประเภทรวมรวมหายไปสับปะรดเชียงโดยเคลียยังเมียนกรบมอดกรบปัวกรบมะกรบสไลกรบแดดบองมองเชิญตายมาลองจังสมัยบองบองไหนก็กระปงแต่สไลโรคมาโตได้เมียนก็นับเพียบคือบองอัจฉริยะดับเพียบบองรวมรวมบ้านพรีเซ็ตโซนับไพเมียนบองสไลพรีเซ็ตโซนับไพแต่หลายเว็บไซต์ดังรวมรวมมาไทยมาลอยหลายเชียงไอแอปไปอ่ะซ้ำยังเมียนมากู้บองสไลรวมรวมตั้งแต่มาไทยไก่สับปะรดเชียงรวมรู้ยังไม่รอยะรวมรู้ยังไม่รอยะเป็นหมูชนะแบบบุญชนะบองสำลันสมมุยโอเครวมรู้ได้เนี่ยซาการสมงัดอัดถอยกาวก็คนจอมมาโตชิบานแน่เชื่อมวนนับประเภทมาโตซีบอซีบอปีอ่ะฮาสเรย์โซนอภัยบองสำลันรวมรู้ตั้งอัดเท่ามิงรวมรู้ตั้งใต้มาคายกาวสับตลาเชียงรวมรู้ตั้งแต่มาขายไก่สับตลาดเชียงใต้ปนน้อรวมรู้ยังไม่รอยักเป้หมูชนะดอกบุญลำมันทำบองทัวการรองจับบองทัวการสำนองบองเจเนียนาไม้บองเจอซอนไหนส่งบองเจอกรูบองเรียดบองเจือปลีกบองเจอเดินไปอ่ำบองอาทัวการดอกเปียบบองรวมรู้บ้านต่อเชื่อมวยในหางเยื่อพี่ใส่ส่งดอกไพ่เมียนบองโอเคอะไรยังส่งมาให้เชื่อมวยนับประเภทมาโต้อมาไพ่แพรมได้ยังลุกดำไล่โปรโมสันจุนบองจังเสียบบ่ได้ก็จับมาโต้ท้อมให้ได้เมียนดำไล่ถูกไล่โอเคบองรู้รวนมาบองจ้าเชื่อมวยนับประเภทมาโต้อ้อมาภัยปรามบองสำลายโอ้ยเต้อมุกเวกาครั้งเหมือนเต้นรวมรู้ตั้งแต่มาขายไปสัปดาห์เชียงใต้ปนน้อรวมรู้ยังไม่รออยากเป็นหมูชนะกับบุญชนะอัตประการการเงียบมุกระบอบองไอ้บองจีบไอ้เมียนบองสำลายจีบไอ้กระบุมาขายเจอสัปดาห์รวมรู้ยังไม่รออยากเป็นหมูชนะกับบุญชนะไอ้บองเตยเจอระบองการตายกระซาปีสลักสำหรับบองในรอซีอัตตาเซียนบ้านสะเพอหัวซาการไอ้กระซาใบสลักบองทวีกาคนมิงการไอ้สลักไอ้กระซาใบสลักบองทวีกาอัตตาเซียนบ้านสะเพอหัวซาดิคัดประเชิดแบบไฮเชื่อมวยนักประเภทมาโตซีบอ้อมรอยห้าเสด็จโซนอภัยมาตักตั้งเดียวช่วงว่ารอยากเป็นปีชนะดึกเนี่ยรวมรู้ตั้งแต่มาขายไปสบายเชียงมอกเฮาหมอกเตี้ยเฮาไอ้ดอโอ้ยมอกเตี้ยเฮาช่วยเสียอะไรเพย์โอ้ไม่หนักมวยบองโจดันดังใจอาเลืองมามาบองมามาบองสำลังแกโจดังยอดบองยอดนะโอเคติ้งมาโตบ้านใบขึงยอบองยอโอเคแซ่บมาโตมาเนี่ยมวยบองใหญ่เลงไงบองสำลังโอเคหอบองไปแม่บองไปก่อนนะแกขมันเลยแกหอบองไปไอ้ดอกไปไปโอเคชมวยนั่งปลอบไปมาโต้ห้องดาตรีมสรีโซนอภัยอาซัมโซนอภัยรวมลูกกำไตมาคายไปสับดาเชียงใต้บนอกบงสมัยโอโหใหญ่เต้าแอมคลังมาเต้นชมวยนั่งปลอบไปมาโต้อาซัมโซนอภัยก็เชื่อปลอบไปมาโต้ได้เป็นยงคลังมาพอดในครั้งโปรเตสกัมปูเชียยืนชามันตาสไลมันทาพรอเชื่อแซบบงบงสมัยแต่ก็จังมันชมวยนั่งปลอบไปมาโต้ได้ทนให้เมียนดำไหลซ้อมรุมบงอาทเวกาดับเปียกบงระบุบ้านชมวยนั่งอาซัมโซนอภัยชมวยนั่งปลอบไปมาโต้ห้องดาตรีมสรีโซนอภัยโอ้โหใหญ่เต้าแอมคลังเหมือนเต้นรวมรู้ตั้งแต่มาขายไปสับตลาดเชียงใต้ปนน้อชั่วโมงหน้าสร้างโซนอภัยตลาดเดียวมาเผยเชียงรวมรู้มาขายไปสับตลาดเชียงรวมรู้ยังไม่รออยากเป็นหมูชนะดอกบุญชนะกันไอกระซาใบสลักสำหรับบองแหนกทัวร์แกอัตตาเซียนบ้านสะพอหัวซาลิขัดไปแจกบักแฮบองกันไอกระซาปีสลักสำหรับบองแหนกรอซีอัตตาเซียนบ้านสะพอหัวซาอัตถาการุก็อัตถาการแหนกธนีบองชิมมาโตบ้านมาขายจะมองเลยไอแอปเปิลซ้ำมาคอตามรอยะเลยตุ้งซ้ำพิ้วเบนโซนอภัยมวยรวมรู้มาขายการสับตลาดเชียงโซ่บะเชียชั่วโมงนั้นประเภทมาต่อสร้างโซนอภัยจ้าได้ใจเจ้ากับปวงตาองโกลเลินนั่งระบุตั้งแต่มาขายไปสัปดาห์เชียงสมัยบองบัวได้กอดจับบ้านบัวอัจฉริยะดับเปียบบองระบุบ้านกันไอกระซาปีสลักสำหรับบองในรอซีอัตตาเซียนบ้านสะพายกุซ่าส่งไปแจกชุมบองรอเตียนอัตตาเซียนบ้านสะพายกุซ่าสำหรับบองในรอซีกันไอกระซาใบสลักสำหรับบองในทวีกาอัตตาเซียนบ้านสะพายกุซ่าดิขับไปแจกบักไฮรวมลูกอัตถ์การลูกก็อัตถ์การเนี่ยตอนนี้บองชิมมาโตบ้านบักไฮจะบองเลยมันทำบองเนิบแต่ชั่วบองเนิบประตูชั่วบองจับเลยตอนนี้เกี่ยจับเลยอังกาโกระบุบานได้อาซังโซ่ระพายระบุบักไฮไปสำหรับบองใหญ่เต้าแอมคลังเหมือนแตนบอกต่อคันนี้แอมคลางเหมือนแต่บองเบอร์แต่ไต่บองเบอร์แต่รุกบองเบอร์แต่เรียงอะบองรวมรวมมาขายไปสำหรับเชื่อมมาบ้านสั่งส่งอภัยยาชีบองจองชีแต่แค่บองจองชีแต่ทเวก้าตกชีแต่รอซี่จกชีแต่กาบลอยบองสำแดงบองจำนายตั้มใต้มาไงปีละใบแต่ละปีละกระสำหรับกาบองประกอบบองมามาโตได้บองสำแดงเป็นจันยอดชีย่อแต่ปลาปลาบานได้รวมรวมตั้มใต้มาขายไปสำหรับเชียงรวมรวมยังไม่รออยากเป็นบุญชนะดอกบุญชนะอาสั่งส่งอภัยรวมรวมมาขายไปสำหรับสกปรีไอคลับสิริส่งอภัยมวยเนื้อขังแน่
ូហូយនិយាយទៅលួយខ្លាំងមែនតើបងមើលតាមគេផងមើលរូបមើលរៀងមើលម៉ូតូគេផងបងសំឡាញ់រំលួយតាមតាមខែ90ដុល្លារជាងតែប៉ុណ្ណោះបងសំឡាញ់ពីស្អី020រំលួយខែ80ដុល្លារជាង CB Cafe កន្លង400រំលួយខែ90ដុល្លារជាងរំលួយយើងមានរយៈពេល1ឆ្នាំ14ឆ្នាំបងខតាមរយៈលេខទូរស័ព្ទដែលបងបានភ្នាក់ខាងក្រោមបងសំឡាញ់ឆៃថប់នៅឆៃថំនៅខេត្តណាវិញបងសំឡាញ់ស្អីបងប្អូនឯងគាត់នៅភ្នំពេញកំពង់ចាមកំពង់ស្ពឺអ្នកលឿងយកបានបងសំឡាញ់ចិត្តបងខតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធដែលបងបានភ្នាក់នៅខាងក្រោមជាមួយនៅប្រព័ន្ធម៉ូតូហុងដាស្គូពី i club សេរី021រំលោះតាមតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះម៉ូតូនេះរៀងវាអលយខ្លាំងមែនតើហើយតាមវាក៏លយដូចគ្នានិយាយទៅកប់សេរីរីកប់ខ្លាំងមែនតើរំលោះតាមតែមួយខែ90ដុល្លារជាងហើយជាមួយនឹងប្រភេទម៉ូតូអសង020ចារំលោះមួយខែ80ដុល្លារជាងដូចគ្នានៅកំពង់ចាមកាន់ឯកសារ2សិលឹកបោះសិនបងជាណារ៉ូស៊ីអត្តសញ្ញាណប័ណ្ណសភៅកូសាកាន់ឯកសារ3សិលឹកបងធ្វើការអត្តសញ្ញាណប័ណ្ណសភៅកូសាលិខិតបញ្ជាក់ប្រាក់ខែឆៃធំខែកដាខតាមរយៈលេខទូរស័ព្ទបងស្រីធំខែកដាបងខតាមរយៈលេខទូរស័ព្ទបងសមាជិកតិចទៀតចាមើលមុខអ្នកលេខទូរស័ព្ទគេផងចាមើលមុខអ្នកលេខទូរស័ព្ទគេផងចាបងខតាមរយៈលេខទូរស័ព្ទបងជួយចែកចែកយើងតែម្ដងបងសមាជិកបងខតាក់តងតាមរយៈលេខទូរស័ព្ទបងសមាជិកសំណចិត្តម្ចាស់បេដូងអូនតាក់គ្នាមើលមុខម៉ូដែលគេផងបងសមាជិកចារំលោះតាមតែមួយខែ90ដុល្លារបងសមាជិកមួយនឹងប្រភេទម៉ូតូ Honda Scoopy i club សេរី021សូមមើលខ្ជូបិចមានបងអូខេទៅខាងមុខតែម្ដងចាតើចែកចែកមកមកអីបងសំឡាញ់ខ្ញុំមកតាមផ្លែរេចាំទៅវិញនេះបងនៅខាងនេះខ្ជូបិសន21ខ្ជូបិសន20មានអស់ជូនបងតែម្ដងចង់បានមួយណាបងមកយកមួយណឹងមកបងសំឡាញ់ពេញចិត្តបងមកយកមួយណឹងរំលោះតាមតែមួយខែ80ដុល្លារជាងហើយនៅខាងនេះជាមួយនឹងសេរី021រំលោះតាមតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះអបិនឹងគេយកមែនបងអូខេចង់បានមួយណាបងមកយកមួយណឹងមកបងរំលោះដែររក្សាការសម្ងាត់អត់ត្រូវការលុយកក់ក៏យកម៉ូតូជីបានដែរចង់បានម៉ូតូមួយណាមកយកមួយណឹងចង់បានคลิกសូន21អាคลิกសូន21អត់តន់ចាញ់ឯងបងសំណាញ់មានតែមកคลิกសូន20ចង់បានមួយណាមកយកមួយណឹងមកខតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធដែលបងបានពេញនៅលើអេក្រង់ណាមកបងខតាមរយៈលេខទូរស័ព្ទដែលបងបានពេញនៅកំអូយកំសេរីខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូ Honda Scoopy i club សេរី021រំលោះតាមតែមួយខែ90ដុល្លារជាងបងរូវរាន់កាន់ឯកសារមកបងធ្វើការងធ្វើការសំណង់អ្នកអនាម័យសន្តិសុខគ្រូបង្រៀនបលិទានទៅអមអូខេរំលោះបានទាំងអស់នៅតែជួននៅបន្ទប់ជួលជាប់ដោយធនាគារជាប់ដោយអង្គការអូខេអត់បញ្ហាបងមកណេះមកហាងប្រាក់សម្បត្តិមកយកម៉ូតូជីអាคลิก021អត់ចាញ់បងមានធម្មសង020អាคลิก020បងសំឡាញ់ CB 400នៅខាងណេះ CB កន្លង 400cc ម៉ូតូកណ្ដាប៉ុនដាក់ឈ្មោះបងជាម្ចាស់ទី1សុំលេខបងឲ្យលឿងអូយលេខ12ប្រព័ន្ធបងខលមកខលមកលើគាត់បើលើបើគេខលមកបើលើគាត់បងលើបងលើខនមកឡើងខនមកឡើងលើកឡើងខនមកស្អែកលើកស្អែកស្មោះស្ងល់1សួរ1ឆ្ងល់2សួរ2បងឆ្ងល់3សួរ3សួរ10ឆ្ងល់10សួរ10មកបងចាជាមួយនឹងសេវាកម្មបងរំលោះយើងនៅទីនេះដើម្បីជាមួយនឹងសេវាកម្មបងរំលោះដល់ល្អសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាអ្នកជាអមអរគុណបងអូខេសូមសែបន្តឲ្យបងប្អូនម្នាក់មួយអូខេឥឡូវយើងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូ Honda Beat នៅខាងនេះបងអូហូយកប់ស្រីនេះជាមួយនឹងប្រភេទម៉ូតូ Honda Beatសរីសូន19រំលោះតាមតាមខែ70ដុល្លារជាងតែប៉ុណ្ណោះរំលោះដែររក្សាការសម្ងាត់អត់ត្រូវការលុយកក់ក៏យកម៉ូតូជីបានដែរបងជីបានមួយខែចំងលុយជាមួយនឹងប្រភេទម៉ូតូ Honda Beat បងសម្លាញ់ចិនរំលោះយើងមានរយៈពេល1ឆ្នាំ14ឆ្នាំសម្រាប់បងប្អូនដែលក៏កំពុងតែស្វែងរកម៉ូតូអូតូដែលមានតម្លៃធូរថ្លៃអូខេបងរួងរងកាន់ឯកសារមកបងរំលោះយើងមានរយៈពេល1ឆ្នាំ14ឆ្នាំបងខតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធដែលបងបានពីនៅនឹងខាងក្រៅបងសមាជិកនៅកតិហៅមកតម្លៃវា9000ជាងមកខតាមរយៈលេខទូរស័ព្ទឥឡូវបងប្អូនទាំងគ្នាមិញបាយហាបានឃើញហើយបងចាជាមួយនឹងអាមួយខែ50ដុល្លារមួយខែ200000ណាម៉ូតូមិនខ្ចអូខេម៉ូតូមិនខ្ចឲ្យមើលកញ្ចក់សិនណាចាឲ្យមើលកញ្ចក់សិនអីយ៉ាអូហូយកប់មែនតើបងសំណាញ់ជាភាសាបងស្រីស្រីបងបងស្រីស្រីដែលគាត់មានរៀងប៉ុនចែកចែកយ៉ាងយ៉ាងហ្នឹងដឹងតែអែមតែម្ដងរំលោះតាមតែមួយខែ50ដុល្លារឯងបង50ដុល្លារបងសំឡាញ់ចិត្តរំលោះដែររក្សាការសម្ងាត់អត់ត្រូវការលុយកក់ជិះម៉ូតូបានមួយខែចំងលុយរំលោះយើងមានរយៈពេល1ឆ្នាំ14ឆ្នាំលក់នៅណាបងទីតាំងហាងនៅនឹងបណ្ដោយផ្លូវព្រំផ្សារអូរិស័យនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវលេខ125ស្លាកយាហោហាងប្រាក់សម្បត្តិបងខតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធនៅលើ
ើអេក្រង់អេក្រង់ហ្នឹងមកបងខលកុំឲ្យខុសលេខបងសមាជិកខលតាមលេខទូរស័ព្ទបងហ្នឹងទៅទូបានម៉ូតូដែលមានគុណភាពហើយមានការតនីជូនបងរយៈពេល10ទៅ2ឆ្នាំពេញជាមួយនឹងប្រភេទម៉ូតូស៊ុយស្គីនិកសេរី020សេរីចុងក្រោយបងសម្លាញ់រំលោះតែមួយខែ50ដុល្លារបងមួយថ្ងៃ200,000បងចំណាយតែមួយថ្ងៃ5,500ចុះចាំឬក៏6,000បងចំណាយតែមួយថ្ងៃមួយរៀលដុល្លារមួយរៀលកន្លះក៏បងបានម៉ូតូជីរ៉ាបងសម័យនេះ2020សំបីតែឆ្នាំញ៉ាំបាយសំបីតែទូទកសំបីតែម៉ាស៊ីនចាក់ក៏គេបងរមួតដែរបងអញ្ចឹងបងចាំដល់ពេលណាជាមួយនឹងសេវាកម្មបងរមួតដែររក្សាការសម្ងាត់ចង់បានម៉ូតូជីរ៉ាចង់បានម៉ូតូជីរ៉ាធ្វើការជីរ៉ារ៉ូស៊ីជីរ៉ារៀនអូខេប៉ុន្តែបងបាយជាខ្វះថវិកាសម្រាប់ការទិញម៉ូតូបងអាចធ្វើការដាក់ពាក្យបងរមួតបានជាមួយនឹងហាងយើងហាងប្រាក់សម្បត្តិដែលមានទីតាំងនៅនឹងបណ្ដោយផ្លូវវូសាអូរិស័យនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវលេខ125សូមបញ្ជាក់ជូនបងម្ដងទៀតជាមួយនឹងប្រភេទម៉ូតូសុយស្គីនិចសុយស្គីនិចសេរី020រំលោះតាមតែមួយខែ50ដុល្លារតែប៉ុណ្ណោះបងខលតាមរយៈលេខទូរស័ព្ទដែលបងបានភេនៅខាងក្រោមអាសង់020អូខេបងតរអាសង់020អាសង់020នៅខាងក្រោមភ្លឺចាំងចាំងខ្លាំងមែនតើបងសម្លាញ់ជាមួយនឹងប្រភេទម៉ូតូ Honda Dreamសារីសូន20គឺជាប្រភេទម៉ូតូក្រុមហ៊ុនចំគឺជាប្រភេទម៉ូតូដែលពេញនិយមគឺជាប្រភេទម៉ូតូកលីបហៃសូទាន់សម័យចាគឺជាប្រភេទម៉ូតូដែលកំពុងតែផ្ទុះការគ្រប់គ្រងនៅក្នុងប្រទេសកម្ពុជាយើងហើយម៉ូតូនេះស័ក្តិសមគ្រប់វ័យមិនថាស្រីមិនថាប្រុសមិនថាក្មេងមិនចាស់ចាស់រំលោះតាមតាម80ដុល្លារជាងបងបានម៉ូតូដែលមានគុណភាពហើយទំនើបបងបានម៉ូតូយេជីអញ្ចឹងសម្រាប់បងប្អូនដែលក៏ចង់បានជាមួយនឹងអាសង់020បងអាចធ្វើការដាក់ពាក្យបងរំលោះបានរំលោះតាមតាមខែ80ដុល្លារជាងតែបងបងសម្លាញ់យាយតើរូបរាងគឺអែមខ្លាំងមែនតើហើយម៉ូតូនេះគឺយើងអត់ប្រកាន់វ័យទេបងមិនថាស្រីមិនថាប្រុសជិះបានអស់អ្នកជិះខប់ៗអរគុណចាអរគុណបងសម្លាញ់ជួយចិញ្ចែបអូនម្នាក់មួយមកចាជួយចិញ្ចែបអូនម្នាក់មួយបងសម្លាញ់យើងមានម៉ូតូច្រើនទៀតបងសម្លាញ់ណាចាអញ្ចឹងស្វាគមន៍បងដែលក៏កំពុងតែស្វែងរកម៉ូតូដែលមានគុណភាពឬក៏មិនទាន់យល់ជាមួយនឹងសេវាកម្មបងរំលោះបងអាចតាក់តងតាមរយៈលេខទូរស័ព្ទដែលបងបានភីនៅខាងក្រោមមានសច្ចាយាយ៉ាងគាត់នៅធ្វើការឆ្លើយតបរាល់សំណួរបងម៉ែបងប្អូនតគ្នាគាត់នេះហើយគឺជាអ្នកលើកទូរស័ព្ទលេខទូរស័ព្ទទាំង12,000ហ្នឹងគឺលេខគាត់អ្នកកម្មទាំងអស់បងសម្លាញ់អញ្ចឹងបើសិនជាចង់ជួបគាត់អូខេចង់ជួប Idol នៅក្រៅបងខលតាមរយៈលេខទូរស័ព្ទមកបងមកហាងប្រាក់សម្បត្តិបានជួប Idol បានជួបស្រីស្អាតបានជួបម៉ូដែលហូតកាប់ខ្លាំងមែនតើបងសម្លាញ់ចិត្តចាស្រឡាញ់ដកចិត្តមិនរួចទេបងស្រឡាញ់អាសង020មែនស្រឡាញ់អ្នកជីឯណាបងចាស្រឡាញ់អ្នកជីអត់ទេនៅវេស្កូពី021នៅខាងមុខបងស្កូពី021រំលោះមកខែ90ដុល្លារជាងបងសម្លាញ់ចិត្តជាមួយនឹងប្រភេទម៉ូតូ Honda Scoopy iClub Honda Scoopy iClub សេរី021រំលោះតាមតែមកខែ90ដុល្លារជាងតែប៉ុណ្ណោះដូចនេះហើយម៉ូតូនេះគឺជាប្រភេទម៉ូតូក្រុមហ៊ុនចាំបងសម្លាញ់ចិត្តចាម៉ូតូនេះគឺកង់តាន់ចាបងសម្លាញ់ចិត្តទៅរូបរាងវាមកអែមមកកាលីបមកហៃសូមកតាន់សម័យខ្លាំងមែនតែនរំលោះតាមតែមកខែ90ដុល្លារជាងតែប៉ុណ្ណោះចាបើអត់លុយទិញបងខតាមរយៈលេខទូរស័ព្ទបងមកណាស់អត់លុយក៏អត់មានអ្នកធានាបងរងចាំ2ទៅ3ថ្ងៃជាមួយនឹងសេវាកម្មបងរវើយើងមាន3លក្ខខណ្ឌសូមបញ្ជាក់លក្ខខណ្ឌទី1បើសិនជាបងអត់មានលុយក៏អត់លុយសោះបងរងចាំ2ទៅ3ថ្ងៃលក្ខខណ្ឌទី2បើសិនជាបងមានលុយចូលរួម200ដុល្លារក្រាស់ទៅ300ដុល្លារបងដាក់ប្រឹកបានថ្ងៃបងដាក់ថ្ងៃបានល្ងាចលក្ខខណ្ឌទី3បើសិនជាបងមានលុយចូលរួមចាប់ពី600ដុល្លារឡើងទៅលើបងដាក់ឯកសារភ្លាមយកម៉ូតូជិះភ្លាម CB400 នៅខាងនេះបង CB400 តម្លៃវា3,000ជាងរំលោះមួយខែ90ដុល្លារជាងបងខលតាមរយៈលេខទូរស័ព្ទបងឆាតចុះផេកអាចសង020រំលោះមួយខែ80ដុល្លារមានរយៈពេល1ឆ្នាំ14ឆ្នាំ CB150 មានបងសម្លាញ់ចាក់ CB150 CB400 CB250 CB750 យើងមានឲ្យជូនបងអញ្ចឹងសម្រាប់បងប្អូនដែលក៏ចង់បានជាមួយនឹងប្រភេទម៉ូតូ CB រំលោះតាមតែមួយខែ90ដុល្លារជាងបងសម្លាញ់ចាក់សូមបញ្ជាក់ម្ដងទៀតមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូបន្តក់ម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់លេខម៉ូតូជាកាលេខបងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់ជាមួយនឹងហាងយើងបើតែយើងឡើងវិយោភាគច្រើនញាក់សូវហ្វឹកហត់ទៅលើម៉ូតូតូចតូចទេពួកឯងម៉ូតូតូចតូចគឺបងបងតាគ្នាគឺបងមកស្គាល់ច្រើនហើយអញ្ចឹងយើងរីវីយូតាមម៉ូតូធំធំអញ្ចឹងបើសិនជាយើងរីវីយូតាមម៉ូតូធំធំក៏មិនប្រកាសថាយើងអត់មានម៉ូតូតូចដែរយើងមានទាំងអស់បងគ្រប់ប្រភេទម៉ូតូមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមួយដឹកបងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់ជាមួយនឹងហាងយើងផ្ទាល់តែម្ដង
sum sao si bi cái lăng buôn nói ok bong sầm lăng chăm pet ngay chăm mình tí chăm mình nhịp bong chơi chơi step ôm mình nè mũi bong ắt mẹ tại nhật ban ắt mẹ tại nhật ban bong vô sờ bờ cái nát năng sờ của xa sum bị che rồi ai cái xa bong chẳng ai dừng vô tại cái xa copy ai cái xa photo ai cái xa thọ tầm lóng bong vô mà tôi chỉ bàn rôm lụa đai để xa ca sầm ngát ắt thở ca lôi cọ bị bong còn vô mà tôi chỉ bàn đai bong sầm lăng chơi sầm nọp chật mà cha bị đông ôn tạc nia a sang sơn ở pay a sang sơn ở pay rôm lụa mặc hai bảy sầm là a sang sơn ở pay rôm lụa mặc hai bảy sầm là si bim rồi han đã khẳng lại bong si bim rồi han rôm lụa mặc hai cái sầm là chiên được nia trong sầm mua bong để có mình chừng ngọc lại năm mươi bẹp bong từ mùi năng sầm cam bong rôm lụa để trong chừng mùi năng sầm cam bảy sen sen cứ bong ai kho tam rồi dễ lên đang tập quân lơ lơ ai càng nằm ăn bong bảy sầm mẹ ok sầm bị chạm bong mà đòn tiết chừng mùi năng tập hai mặt to xoay ski next series sau là pay rôm lụa trong tay mặc hai hà sập là chiếc tay bọn nó bắt sân chụp bong bong pu mình cha mày có trong ma mặt tô tụi ai con chỉ tờ riêng cha trong ơi trong ma mặt tô tụi con chỉ tờ riêng ok cha trong ma mặt tô chỉ thua ca chỉ tờ si ok ở tay nhà hàng bong bong ai thua ca đặc biệt bong rôm lụa bán cho mua nhà hàng dương đã bong con tại căn ai cả sao pin sập xâm lập bong này rồi si ở tại si nhà bán sập hơi của xa căn ai cả sao bay sập xâm lập bong này thua ca ở tại xe nạp bán sắp phơi của xa lịch khách bởi trẻ bạc hè chưa môi nâng bạc hè mà tô hông nà sắp bị ai club xe đầy xôn bạc hãy môi rung lua tâm tay mạc hai cài sắp đà lại chiên rung lua dân mê rõ dạp bê mùi chân nam đọc buồn chân nam rung lua mạc hai cài sắp đà lại căn bạc ai cà xa bì xe lắc xâm rạp bông này rõ xì ác tạ xe nạp bán sắp phơi của xa căn ai cà xa bây xe lắc xâm rạp bông này thừa ca ác tạ xe nạp bán sắp phơi của xa lịch khách bởi trẻ rẽ xa ca sang là chú bong bong chim mà tàu ban mặc hai cho bong lôi mân tha bong nơi trẻ chuột bong nơi bật tục chuột bong nơi cái thua ca bong nơi cho mỗi bong ôn là phe sạch nhiên bong ai thua ca đặc biệt bong rồi được ban bằng à cho môn năng bảo phe mà tàu hong đa bịt hong đa bịt sợi sâu đập đập buồn bong sầm lành rôm lôi trong tay mặc hai chân sập đà lá chiêng rôm lôi giờ mới rồi dạ pe một chân năm bốn chân năm chọn chọn xưa à sang sơn học hai tinh lưỡi son ok bong sầm lành bong chọn tinh lưỡi son bong kho tam rồi dạ lên tủ sạp mà bong kho tam rồi dạ lên tủ sạp đẹp ôn bàn phim nên hàng cầu chưa muốn nó tập thêm mà tô không đa tìm sơn đi sơn ở hay rôm lúa tâm tay mặc hai bài sắp đã chiêng bao sân chỉ bong trong tinh đối sắt bong kho tam rồi dạ lên tủ sạp từ lại với đang khang mảnh tèn bong sắm chất nọc chặt mình ra bị đông ôn tạc nia miền tây sập hơi của xa sập bọt cần áo ok sập hơi của xa sập bọt cần áo ở tây nhà hà căn ai cả xa mà bong không ai cả xa nam muốn bong kho tam rồi dạ lên tủ sạp bong từ lại chưa comment mà bong chưa muốn nó tập thêm mà tô si bà ôm chưa muốn nâng tập hệ mặt tô si bị ôm rồi ha xe rì xôn bà phầy cứ chưa tập hệ mặt tô cồng hồn trầm à chữ sai bóng mặt tô con gần ở bóng xâm lãnh chân mặt tô cái đạp quân ta lẽ mà bị con gần ở mặt tô cái đạp quân lại chung bóng chưa mà chả tìm mùi mặt thai chữ bóng bà rầm lúa mặt thai chữ bóng vài đố mặt thai bóng tinh đối xâm đặt chung bóng tay mặt đồn rồng lúa đai đã xa ca sẵn ngắt ấp thời ca lội cọ chi mà tàu ban mặc hai chú bóng lùi mà tàu ní miên bạch chai cái tết tùm nớ bóng xâm lãnh chất xâm lãnh chất mà cha bệ đồn còn to ai cầm nọt ban rồi tàu đọc bay là bườn lợi bươn tí mũi cứ lợi bươn thò mặt à lợi bươn tí bí cứ lợi bươn lươn lợi bươn tí bay cứ lợi bươn lươn mà phót ai bóng họ ban bóng xâm lãnh chất xâm lãnh chất mà cha bệ đồn tay cùng vào họ bong sầm mảnh chật nấy cha hai bong bong xì mảng plua bong bong xì mảng plua còn to ai cầm nát man rồi hô tập bay là bườn prao tập con a bị e frank chập môi xì pi prao bật xì sáng tịnh giải tư lẽ cái nào pizza viết cứ chưa ăn khang mảnh tên hai con đi bong sầm lạnh bong chân nằm mơ mà tô thô mắt con đi cứ cầm rổ rộp miền là bong cha tại vì thầm tập hiểm con chia nghề xem bong bong để có men chầm nào và đóng bong ăn cho cái đặc biệt bong rồi buộc bong cho mùa hàng đã sầm bạt bong sầm lạnh chật thằng nào tất ngâm tới giọt o đập ram bong rồi lúa ok bong sầm lạnh ok bong ngày à tập chăm chuột nghề ngày nào bong tận đề chia liệt về mong mai mong tranh vì thôi ca mong tranh vì rõ si chia liệt về đam mà tì vào bong màu do mà tàu để chi màu do mà tàu đại bong sẽ lành bên chất do để chi do tập ra pra bong chọn chi bong chọn lụa bong chọn đồ hàng do tập tua vinh đẹp bong sẽ mạnh trận cha cho muốn năm tập thêm mà tàu em anh em bị ở sam con tưa bong sầm lành rôm lúa tâm tay mặc hai bài sập lại chiêm tệ trong năm đầm lại hàng chay mà cho ca kho tam rồi dạ lên chú sam đại ôn pin ở hàng cống chấm nôn đập pi tập quán nơi lê ek rong nam mà bong kho tam rồi dạ lên chú sam bong chung ngam muối bong xuống muối chung ngam pi bong xuống pi chưa muốn năm tập hệ mặt tàu âm sa sợi sâu đập làm bay rôm lúa tâm tay mặc hai bài sập đà lạt chiêng tại đó sút đây bong cha sút đây bong sầm lành miền tây sập hơi của xa sập bọt cần nát ban bong do phê dạy ban bong sờ bờ phơi của xa sờ bọc nát ở tây nhà hàng chưa muốn năm tập hệ mà tôi si bỏ
xì bị ôm rồi ha sợi xôn mà thầy rôm lúa tân tay mặc hai cây sắp là chiêng mà tàu cả đặc phôn đã chung một bọn chiêng mà cha tìm mùi trong bọn được của bạn trong vay đô của bạn bọn trong tinh trời đối xôn của bạn chung môn năm phần phê mà tàu xì bìm rồi ha xì bìm rồi ha sợi xôn đập bằng bay rôm lúa mặc hai cây sắp là chiêng chung môn năm phần phê mà tàu nâng cha nâng cha bay rồi bọn sầm anh rôm lúa mặc hai cây sắp là chiêng lại yêu thầy kìa บองคอตามอยากเลยดูซับบองชาโจเพกบองสำลันเชนบองชงอมวยบองโซมวยชงอปีสัวปีบองสำลันสมวยนำประเภทมันโตกาวาสกีเสร็จบวนอ้อยกาวาสกีเสร็จบวนร้อยรวมรวมตั้งแต่มาแค่กายมวยร้อยหลักกระมวยร้อยหลักกระเตอร์ปีร้อยหลักรวมรวมสมัยมันโตทำไมยังไม่ระยะเป็นบุชนำดอกบุญชนำบองทวีการจับปีปีแค่แม่ในยุคจับปีดอกประบายชนำรอโฮตรอห้าสับประชนำรวมรวมมาต่างอ๋อบองสำลันเชนอัมทีโซนอภัยเนื้อขังในบองอัมทีโซนอภัยรมรู้ตั้งแต่มาค่ายกายสับดาเชียงตายปนน้องรมรู้ยังไม่รออยากไปบุญชนะแต่บุญชนะจองอยากไปชนะกันปีชนะกันบุญชนะกันอาศัยตะเลือกบองเชื่อมวนนำประเภทมาโตอมสละสระโซนดับประบายรมรู้ตั้งแต่มาค่ายป่าสับดาเชียงโอเคจังสบายบ่ได้เกาะมีชงออกไรงามมวยเทียดแต่ควันเชื่อมวนนำสบายกรรมบ่รมรู้บองอันตะเลือกเชียงคอมมันเขาจุดจุดเสพโอมาดับมวยส่งไปแจมดองเทียดนันจัดไหลวิ่งไปแข่งรมรู้ตั้งแต่มาค่ายกายสับดาเชียงเชื่อมวนนำประเภทมาโตสิบีกายสับดาเชียงดึกนี้ชื่อมโนประเภทมาโตซีบอมรอห้าการเชื่อดูคเนียเตี้ยยำยอไอกระซานตะดับบองโอเคบองสำลันบองคอตามอย่าเลยตูซับแดงดับปีประปวนได้ปวนบันพินอาหารกรามน้องมาบองบองชงามวยบองโซมวยชงาปีสัวปีชงาใบสัวใบมาบองคอตามเราอย่าเลยตูซับได้ปวนบันพินอาหารกรามชื่อมโนประเภทมาโตซีบอแจงใหญ่เต๋อแอมตามมาดองจุกซูกอกับสิริคลังมาแตนมาทำมาโตโต้มาโตท่อมมาโตทำไมมาโตมาตักบองอาชีวการดับปีบองรำดูบานต้องชื่อมโนห่างเยอะห่างประสมันโอเคจังสบายบ่ได้ก็ไม่จงออกแรงนะที่บ้องอัดแต่และเชื่อคอมเมนต์รูปกับคอตามอย่าเลยดูซับบ้องคาโตเพย์ซัวปอร์เมียนบันเทมรวมลูกบัสซันจูบ้องในรอซีกันไอกระซาปีสลักอัตตะเซียนบ้านสะเพอหัวแซมันทำบ้องเจียเนี่ยรอซีลูกหลายปลายเชอร์ลูกเอวันตามโตตามเตะตามเสียบเตะลูกตามพลอยลูกตามอัตเต้รวมลูกบ้านจากอาการไอกระซาปีสลักอัตตะเซียนบ้านสะเพอหัวแซอัดขบไอกระซาชาโตเพย์สู่ความเรียนมาแทนการไอกระซาบใบสลักบอลสันบองเจเนตัวก้าบองสมัยจันอัตตะเซียนบ้านสะเพอกุซาลิขัดประแจบักไฮควางไอกระซานามวยคอนมาไอเหลืองนี่ดึกเนียผู้สารเบียนให้บองเอวอนชาโจเพกดักากระมองจอกบ้านมวยขโมยโอเคปูมายอมมาบองสมัยจันสนับจันประแจไปดงสับประบัวน้อยโซนมาดำใบบองกระดับปนโซนดับใบได้ชัวบองเชมาจ่าตีมวยบังมาคายมันมาคายห้ามมาคายหกมาคายเจ็ดมาคายแปดมาคายเก้ามาคายมาร้อยจะตามฉนวนชนะแบบบองเถอยอรวมรู้ยังไม่รออยากไปหมู่ชนะแบบบุญชนะรวมรู้ยังไม่ใบละหันอันตรายชนกรุ๊ปเนี่ยบอลสั้นจุดบองอัดเลือกเกาะบองเตอร์แต่รองจำปีแต่ใบไงบอลสั้นจุดบองเมโลโจรงปีร้อยตลาดกระเตอร์ใบร้อยตลาดหรือกับบุญร้อยตลาดบองดักปรักโยทั้งไงดักทั้งไงยอลิงเกตละหันติใบบอลสั้นจุดบองเมโลโจรวมหมอบไพ่เป็ดร้อยในดำลายมาโตบองดักไอกระซามมวยเมาส์บองยอมมาโตจีบองคลายเชื่อมจากการบอลสั้นมาโตตั้งปิดไงดักบองได้บองยอมมาโตเช่นไปหาประสบันทั่วการสำนักการไอกระซามใบศิลักอัตยิบันปากัวซาลิขับประแจพายจังบองส่งทั่วการบัดลายและถับเดียบองเอาคนจ้าสมัยการไลค์การแชร์เอาคนจ้าสมัยการความรอบปีแห่งประสบันก็โดยจะเพกไปชอบจังสมัยว่าได้ก็ตุ่มเนยไปกลางเงี้ยบองเชลเป็ดดำเป็ดตีมาบองเชลเป็ดดำเป็ดตีเช่นผิวทั่วการเช่นผิวสีเชลเป็ดดำเป็ดตีมอดดังไอกระซานอาหารโอนได้เมียนตีตั้งและนั่งบัดดาวเพลาพรุ่งสาวโอหรือใส่ในเลิฟเหล่าปีดับบุญเจ้าเล็กมือร้อยกลางเท้าเล็กมือร้อยมาเผยพระน้ำสละอย่าห้าวห่างประสบันบองคอตามอย่าเลยจูซาบองคาโจเพย์สัวปอระเบียบมันแทนจังโอนเอาคนจ้าสำหรับการไล่กาเซียเอาคนจ้าสำหรับการความตรอบบีห่างประสบันก็เลยจะเพย์เป็กไปชมเอาคนจ้างคลังมันเต้นสมัยการกองตรอมีดบวรต่อคณิตเติมยึงมีดไงนิบองสำนักเอาคนจ้างคลังมันเต้นสมัยการไลค์การแชร์ชวนป่าแต่ชวนทำไมจ้างต่อคณิตบองแห่งประสมัติบองเตอร์นาบองน้าบองจวบแต่สกสวัสดิ์เพียบเอาคนชมเรียบเรียง